អឺជម្រាបសួរអឺជាបឋមនាងខ្ញុំសូមគោរពជម្រាបសួរទៅកាន់លោកលោកស្រីនិងប្រិមិត្តដែលកំពុងតែតាមដានការ live ផ្ទាល់នៅលើ Facebook Page របស់ Ocean Innovation Award សង្គមអង្គរដែលហៅជាភាសាអង់គ្លេសថា Angkor Social Innovation Park ឬ ASIP ចាសូមស្វាគមន៍មកកាន់វគ្គទី1នៃកិច្ចពិភាក្សារបស់គម្រោង iStory នាងខ្ញុំមានឈ្មោះជីវជាឈិងជាអ្នកសម្របសម្រួលនៅកម្មវិធីកិច្ចពិភាក្សានៅក្នុងថ្ងៃនេះហើយសម្រាប់កិច្ចពិភាក្សានៅក្នុងថ្ងៃនេះយើងនឹងធ្វើការពិភាក្សាទៅលើប្រធានបទមួយគឺការស្វែងយល់អំពីនវានុវត្តដែលយើងផ្ដោតទៅលើសក្តានុពលនិងលទ្ធភាពនៃការធ្វើនវានុវត្តនៅគ្រប់កម្រិតចា៎តែមុននឹងចាប់ផ្ដើមនៃកិច្ចពិភាក្សានាងខ្ញុំសូមធ្វើការជម្រាបជូនខ្លីៗអំពី iStory ជាមុនសិនចា iStory គឺជាគម្រោងរយៈពេល2ឆ្នាំដែលយើងធ្វើឡើងក្នុងគោលបំណងបង្ហាញពីដំណើរការនិងផលិតផលទៅលើភាពច្នៃប្រឌិតនិងប្រតិបត្តិដោយក្រុមហ៊ុននានាដើម្បីបង្កើនការប្រកួតប្រជែងរបស់ពួកគាត់និងលើកកម្ពស់ការយល់ដឹងអំពីកត្តាពាក់ព័ន្ធមួយចំនួនដែលអាចជំរុញនិងបញ្ចូលនៅនវានុវត្តភាពដើម្បីលើកកម្ពស់នូវវប្បធម៌នៃការច្នៃប្រឌិតនៅក្នុងចំណោមសហគុំនៅភាគពីរយប់ដែលយើងផ្ដោតទៅលើសៀមរាបបាត់ដំបងនិងបន្ទាយមានជ័យហើយយើងក៏បាននៅបញ្ចប់រដូវកាលទី1ដែរអញ្ចឹងឥឡូវនេះយើងក៏បានបើកនៅរដូវកាលទី2ដើម្បីឲ្យម្ចាស់អាជីវកម្មដែលគាត់មានចំណាប់អារម្មណ៍ក្នុងការដាក់ពាក្យចូលរួមយើងនឹងបង្ហាញបន្ថែមចាអញ្ចឹងត្រឡប់មកវិញនៅគម្រោងនេះដែរយើងក៏មានការសហការនៅក្រោមរវាងអេស៊ីបតោះជាមួយនឹងអង្គការ GSET Cambodia និងសហគ្រិនខ្មែរដែលយើងហៅថា KE ដូចនេះសម្រាប់កិច្ចពិភាក្សារបស់យើងក្នុងថ្ងៃនេះវិញយើងនឹងផ្ដោតទៅលើប្រធានបទសំខាន់ទៅលើការយល់ដឹងអំពីនិយមន័យនៃពាក្យនវានុវត្តន៍និងសារៈសំខាន់ព្រមទាំងគុណប្រយោជន៍ក្នុងការធ្វើនវានុវត្តន៍ទៅក្នុងអាជីវកម្មហើយនៅចុងបញ្ចប់នៃវគ្គនាងខ្ញុំក៏សូមធ្វើការជម្រាបពីព័ត៌មានសំខាន់និងលម្អិតមួយចំនួនអំពីការដាក់ពាក្យចូលរួមសម្រាប់កម្មវិធី iSolary នៅរដូវកាលទី2នេះដែរចា៎ដោយឡែកវគ្គទី1នៃកិច្ចពិភាក្សារបស់យើងក៏មានការចូលរួមពីវាយក្មិនគឺលោកឆតឆរវត្តដែលជានាយកនិងអ្នកដឹកនាំគម្រោង ASIP លោកតាន់វិជាជាទីប្រឹក្សាជាន់ខ្ពស់នៃគម្រោង Icon នៃអង្គការ GIZ Cambodia និងកញ្ញាពុយគេសុកគឺជាមន្ត្រីនៃគម្រោងចាជាកិច្ចចាប់ដើមនាងខ្ញុំសូមផ្ដល់វេទិកាជូនទៅកាន់បងរាវុធជាមុនសិនដើម្បីបញ្ជាចូលបន្ថែមអំពីកម្មវិធីចាសូមអញ្ជើញបងបាទអរគុណឆេងហើយក៏ជម្រាបសួរអ្នកដែលទស្សនានៅក្នុងកម្មវិធី webinar ហើយជម្រាបសួរដល់បងវិជ្ជាវិគីហើយនិងឆេងម្ដងទៀតមែនតើនេះគឺជាវេទិកាចាប់ផ្ដើមដំបូងដែលយើងធ្វើក្នុងកំឡុងពេលដែលចាប់ផ្ដើមចុះឈ្មោះចូលរួមនៅក្នុងកម្មវិធី iStory ឬក៏គម្រោង iStory រដូវកាលទី2នេះជាក់ស្ដែងដូចឆេងបានលើកឡើងអញ្ចឹង iStory របស់យើងគឺបានធ្វើបានបញ្ចប់ជោគជ័យនៅក្នុងគម្រោងទី1ឬក៏កូហតទី1ដែលមានការចូលរួមពីសហគ្រាសខ្នាតតូចមធ្យមឬក៏គេហៅថា small and medium enterprise ដែលមកពីខេត្តបាត់ដំបងបទីមានជ័យនិងសៀមរាបហើយយើងឃើញថាពីការផ្លាស់ប្ដូរពីការចូលរួមរបស់ពួកគាត់គឺយើងឃើញមាននវានុវត្តភាពច្រើនមែនទែនទាំងលើសេវាកម្មទៅលើផលិតផលក៏ដូចជាទៅលើការបង្
កើននៅបង្កើននៅធនធានមនុស្សដូចជាជំនួយផ្សេងៗដើម្បីធ្វើម៉េចឲ្យអាជីវកម្មរបស់គាត់មានភាពគង់វង្សហើយមានភាពរឹងមាំជាងមុនហើយវេទិកានេះក៏ចង់អរគុណទៅដល់ដៃគូទាំងអស់ដែលបានចូលរួមទាំងជាពិសេស GAZ ផ្ទាល់ដែលយើងមានបងវិជាអ្នកដំណើរនៅទីនេះផ្ទាល់នឹងចូលរួមចែករំលែកតទៅវិធានប័ត្រដែលឈិញបានឡើងនៅក្នុងថ្ងៃនេះចំពោះរដូវកាលទី2ដែលយើងកំពុងតែចាប់ផ្ដើមបើកទទួលពាក្យនេះគឺយើងកំពុងតែស្វែងរកដូចគ្នានៅសហគ្រាសដែលមកពីខេត្តទាំង3ហើយជាពិសេសគឺយើងចង់បាននៅសហគ្រាសណាដែលគាត់មានជាសក្តានុពលហើយក៏គាត់មានការចូលរួមនៅក្នុងការនវានុវត្តន៍ឬក៏ពាក្យខ្មែរឲ្យស្រួលស្ដាប់គឺថាច្នៃប្រឌិតនៅក្នុងនោះដើម្បីឲ្យបានប្រកួតប្រជែងខ្ពស់នៅក្នុងរដូវកាលទី2នេះជាក់ស្ដែងដែលយើងឃើញនៅក្នុងប្រទេសកម្ពុជាយើងបើយើងមើលទៅលើចំនួនក៏ដូចជាសហគ្រាសតូចមធ្យមនៅកម្ពុជាយើងឃើញថាមានដល់រហូតដល់5សែនសហគ្រាសហើយក៏បានចុះឈ្មោះនៅក្នុងបញ្ជីទៅតាមកលការរបស់រដ្ឋាភិបាលដែរអញ្ចឹងយើងឃើញថាមានចំនួនច្រើនមែនទែនហើយវាបានបង្កើតនៅការងារហ្នឹងក៏លើសពី5សែនការងារដែរនៅក្នុងឆ្នាំ2023នេះអញ្ចឹងបើសិនជាយើងអាចពង្រឹងទៅដល់សហគ្រាសតូចមធ្យមឲ្យកាន់តែច្រើនយើងជឿជាក់ថាការងារប្រជាជនយើងកាន់តែមានច្រើនហើយក៏វាជាកត្តាមួយជួយដល់សេដ្ឋកិច្ចឲ្យកម្ពុជានឹងមានភាពល្អប្រសើរដែរហើយចំពោះខ្ញុំប្រធានបទថ្ងៃនេះវាពិតជាពិសេសព្រោះថាវាជាការដែលត្រៀមខ្លួនមួយដ៏ល្អសម្រាប់ពួកគាត់នៅក្នុងការដាក់ពាក្យចូលរួមហើយនេះមិនត្រឹមតែមិនមែនតែត្រឹមថាសម្រាប់តែគាត់នៅក្នុងទាំង3ទេប៉ុន្តែខ្ញុំជឿជាក់ថាថ្ងៃនេះវេទិកាមួយនេះដែលមានវាគ្មិនរបស់យើងជាពិសេសបងវិជានឹងចែករំលែកជារឿងជាច្រើនដែលតើមួយនវានុវត្តន៍ជាពិសេសឲ្យយល់ដឹងថាតើនវានុវត្តន៍នៅលើអាជីវកម្មនឹងវាមានសារៈសំខាន់ប៉ុណ្ណាហើយនវានុវត្តន៍ទាំងអស់នឹងគឺបានបូកផ្សំអ្វីខ្លះដើម្បីជួយលើអាជីវកម្មរបស់គាត់នឹងឲ្យមានភាពល្អប្រសើរហើយអាចគេហៅថារស់នៅក្នុងបរិបទថ្មីដែលដូចជាប្រធានបទដែលយើងអាចសួរដែរថានវានុវត្តន៍ដែលធ្វើឲ្យសហគ្រាសតូចមធ្យមហ្នឹងមានភាពល្អប្រសើរនៅក្នុងបរិបទថ្មីអញ្ចឹងខ្ញុំជឿជាក់ថាវាមិនត្រឹមតែអ្នកដែលគាត់ត្រៀមខ្លួននៅក្នុងការដាក់ពាក្យចូលរួមប៉ុន្តែវាក៏ជាជំនួយជួយទៅដល់អ្នកដែលគាត់ជាអាជីវកម្មខ្នាតតូចមធ្យមហ្នឹងគាត់បានយល់ដឹងបន្ថែមហើយគាត់បានមានជាគំនិតថ្មីថ្មីល្អល្អពីវាគំនិតរបស់យើងបាទអញ្ចឹងពីខ្ញុំទៅដូចជាប៉ុណ្ណឹងអរគុណច្រើនជាងចាសូមអរគុណបងដូចនេះនាងខ្ញុំសូមចាប់ផ្ដើមបកលវេទិកាទៅកាន់បងវិជាដើម្បីចែករំលែកទៅនឹងចំណេះដឹងតកតងទៅនឹងនវានុវត្តន៍តែម្ដងបងចាសូមអញ្ជើញសូមអរគុណជីងហើយក៏សូមជម្រាបការនេះជម្រាបសួរទាំងអស់គ្នាទាំងក្រុមការងារ ASIP ក៏ដូចជាខាងអ្នកចូលរួមតាមប្រព័ន្ធ live stream របស់យើងនៅលើ social media ផងដែរដោយដែលខាងអ្នកសមរភូមិបានជម្រាបហើយខ្ញុំបាទឈ្មោះតាន់វិជាសប្តាហ៍ជាទីប្រឹក្សាជាន់ខ្ពស់នៃកម្មវិធីពង្រឹងភាពប្រកួតប្រជែងនៃសហគ្រាសជាតិហៅកាត់ថា Icon ដែលអនុវត្តដោយទីភ្នាក់ងារអាល្លឺម៉ង់សម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិហៅកាត់ថា GIZ ហ្នឹងហើយជាការសប្បាយរីករាយដែលខាងយើងបានសហការជាមួយនឹងខាងអង្គការ Social Innovation Park ASIP រយៈពេល8ខែកន្លងមកក្នុងការអនុវត្តគម្រោងមួយដែលមានឈ្មោះថា iStory នេះដែលយើងគោលដៅចម្បងគឺការជំរុញគ្រប់គ្រងតរសហគ្រាសក្នុងការបង្កើតនូវនវានុវត្តថ្មីសម្រាប់អាជីវកម្មរបស់គាត់ហើយនៅចុងក្រោយគឺចង់ឃើញគាត់អាចពង្រឹងនៅលទ្ធភាពក្នុងការធ្វើនវានុវត្តនេះក៏ដូចជាលទ្ធភាពក្នុងការប្រកួតប្រជែងនៅលើទីផ្សារយើងដែលកំពុងតែមានភាពផ្លាស់ប្ដូរយ៉ាងលឿនផងដែរហើយដូចតែវត្តបាននិយាយដែរគឺយើងចង់ឆ្លៀតឱកាសនេះយកនៅ
វេទិកាភាសាតាមប្រព័ន្ធអ៊ីនធឺណិតនៅថ្ងៃនេះដើម្បីផ្តល់ជូនជាគំនិតបន្ថែមមួយចំនួនជូនដល់បងប្អូនជាម្ចាស់អាជីវកម្មសហគ្រាសដែលមានចំណាប់អារម្មណ៍ចូលក្នុងកម្មវិធី iStory របស់យើងដើម្បីគាត់អាចបានជាគំនិតបន្ថែមយកទៅសរសេរក្នុងពាក្យចូលរួមនឹងព្រោះពាក្យចូលរួមនឹងជាចំណុចចាប់ផ្ដើមសំខាន់ដំបូងដើម្បីយើងធ្វើការជ្រើសរើសនៅសហគ្រាសក៏ដូចជាគំនិតនវានុវត្តន៍ដែលយើងគិតថាមានសក្តានុពលដើម្បីអាចចូលរួមជាមួយនឹងកម្មវិធី iStory របស់យើងហើយនឹងយើងនឹងព្យាយាមគ្រប់គ្រងគាត់ក្នុងជំហានបន្តទៀតធ្វើឲ្យនវានុវត្តន៍នឹងផ្លាយទៅជាការពិតអញ្ចឹងជាដើមបាទអញ្ចឹងអានឹងជា idea ពីខាងក្រុមការងារនៃរៀបចំហើយខ្ញុំថ្ងៃនេះក៏មានការសប្បាយរីករាយដើម្បីចូលរួមចែករំលែកនៅ idea មួយចំនួនដូចគ្នាដោយក្នុងនោះបានត្រៀមជាបទបង្ហាញដែរដែលក្នុងនោះគឺខ្ញុំនឹងនិយាយអំពីរូបភាពជារួមថាតើអ្វីទៅជានវានុវត្តន៍ដែរក្នុងទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំនវានុវត្តន៍នេះគឺជាទូទៅនឹងជួយឲ្យមិនថាសហគ្រាសឬក៏ស្ថាប័នទេគឺអាចវិវត្តខ្លួនទៅមុខដោយគ្មានដែនកំណត់បានអញ្ចឹងវាជាគន្លឹះមួយយ៉ាងសំខាន់ក្នុងការអាចឲ្យយើងអភិវឌ្ឍខ្លួនយើងទៅមុខបានហើយខ្ញុំជឿថាបើសិនជាចាស់សហគ្រាសដែលនៅក្នុងប្រទេសកម្ពុជាមានលទ្ធភាពក្នុងការធ្វើនវានុវត្តន៍នោះនឹងជួយទៅដល់ការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាអាជីវកម្មនៅក្នុងប្រទេសយើងកាន់តែខ្លាំងបន្ថែមទៀតដូចគ្នាបាទអញ្ចឹងក្នុងបទបង្ហាញនេះខ្ញុំនឹងនិយាយអំពី3ចំណុចហើយចំណុចសំខាន់ទី1នោះគឺថាតើអ្វីទៅជានវានុវត្តន៍បាទខ្ញុំមកនៅខេត្តសៀមរាបបានរយៈពេលជិត2ឆ្នាំកន្លះហើយហើយដែលខ្ញុំចូលចិត្តបំផុតគឺនៅខេត្តសៀមរាបគឺតាក់ទងនឹងម្ហូបអាហារដែលអីដែលខ្ញុំសង្កេតឃើញនៅខេត្តសៀមរាបគឺសម្បូរដូចគ្នានៅគេដាំអំបុកផលិតផលអំបុកនេះដែលដូចរូបដែលការដាំអំបុកទូទៅដូចតែអ្នកចូលរួមទាំងគ្នាធ្លាប់បានឃើញគឺដូចនៅក្នុងរូបជ្រាបរូបភាពខាងលើនេះអញ្ចឹងបាទគឺគេមានត្បាល់អំបុកធំមួយមានអ្នកម្នាក់ដាក់អង្គចូលទៅហើយម្នាក់ទៀតអ្នកជាន់ត្បាល់ហ្នឹងដើម្បីវាបុកអំបុកហ្នឹងអញ្ចឹងទៀតដែរបាទអញ្ចឹងចង់ឲ្យបងប្អូនសង្កេតមើលដូចគ្នាថាពីរូបភាពដែលខ្ញុំកំពុងបង្ហាញនេះជាមួយនឹងរូបភាពនៅខាងស្ដាំដៃនេះតើមានភាពខុសគ្នាត្រង់ចំណុចណាខ្លះបាទអញ្ចឹងបាទបងប្អូនសង្កេតមើលទៅគឺប្រភេទផលិតផលដែលគាត់កំពុងតែធ្វើហ្នឹងគឺដូចតែគ្នាទេគឺគាត់ដាល់អំបុកដូចគ្នាប៉ុន្តែតាខាងឆ្វេងដៃគឺគាត់ប្រើប្រាស់កម្លាំងមនុស្សដើម្បីជន់ត្បាល់អំបុកហ្នឹងដែលឡែកនៅខាងស្ដាំដៃគឺគាត់ប្រើប្រាស់ម៉ាស៊ីនកោយន្តតែក៏ប៉ុន្តែគឺជាមិនមែនជាអីដែលពិបាកក្នុងការរៀបទេព្រោះថាម៉ាស៊ីនកោយន្តគឺនៅក្នុងសហគមន៍តែកម្ពុជាយើងសប្តាហ៍ថ្ងៃគឺប្រើប្រាស់ទាំងអស់គ្នាហើយម៉ាស៊ីនកោយន្តតែការដែលយកម៉ាស៊ីនកោយន្តនឹងមកចងជាមួយនឹងប្រព័ន្ធត្បាល់ដែលគាត់ធ្លាប់មានស្រាប់ធ្វើឲ្យវាអាចលើកជាកម្លាំងដើម្បីបុកនឹងគឺជាអីមួយដែលខ្ញុំមើលឃើញថាវាគួរចាប់អារម្មណ៍ដែរបាទអរអធិស្ឋានមកកាត់តិចបងស្លាយបងអត់
អត់ scroll ឡើងអត់ scroll វានៅត្រឹមណាដែរវា post them up បន្ទាប់ទៅបងបងអូណៅណាទៀតសុំសុំសាកម្ដងទៀតដោយសារតែមានគាំងអឺ window share now អូខេបងអញ្ចឹងរូបទាំងពីរដែលខ្ញុំបង្ហាញមិញហ្នឹងបាទគឺខាងឆ្វេងដៃត្បាល់ប្រពៃណីរបស់យើងប្រើកម្លាំងមនុស្សជន់ហើយនៅខាងស្ដាំដៃគឺការច្នៃប្រឌិតដោយប្រើប្រាស់ម៉ាស៊ីនកោយន្តដើម្បីមកជាកម្លាំងជំនួសឲ្យកម្លាំងមនុស្សនោះបាទចូលដល់ slide បន្ទាប់នេះគឺជាអាហារដែលពេញនិយមមួយទៀតនៅក្នុងខេត្តសៀមរាបដែរតែជាដំបូងគឺបង្ហាញនៅរូបភាពដែលគេលក់ទូទៅសិនដូចបងប្អូនបានស្គាល់ហើយនេះគឺជាអាកោខ្ទិះដែលឃើញលក់ជាទូទៅនៅលើទីផ្សារបាទឃើញទៅជាស្លាយនេះតាបងខ្ញុំបាទបាទហើយនឹងអីដែលខ្ញុំមើលឃើញចាប់អារម្មណ៍ហ្នឹងគឺអាកោថ្នោតនៅប្រដាស់របស់យើងហ្នឹងអញ្ចឹងបើយើងមើលពីភាពខុសគ្នារវាងផលិតផលទាំងពីរនេះគឺថាផលិតផលនៅខាងស្ដាំដៃដែលមានការវេចខ្ចប់ដោយប្រើប្រាស់ស្លឹកចាក់យកមកចាក់ជាប្រអប់រហូតដាក់អកោនឹងហើយអកោនឹងទៀតដែលអកោខ្ទិះទូទៅដែលគេធ្វើនឹងគឺគេដាក់នៅក្នុងពេជ្រឬគេចាក់ខ្ទិះពីលើតែអកោដែលលក់នៅបដានឹងគឺគេដាក់ក្នុងកតោស្លឹកដូងស្លឹកចាក់រួចហើយហើយគេមិនចាក់ខ្ទិះពីលើទេតែគេដាក់គេចាក់ទឹកខ្ទិះនឹងបញ្ចូលទៅក្នុងខាងក្នុងនៃនំអកោនឹងទៀតអញ្ចឹងការធ្វើបែបហ្នឹងប្រហែលជាគាត់គិតថានឹងធ្វើឲ្យជារសនៃអកោនឹងវាកាន់តែមានរសជាតិឆ្ងាញ់អញ្ចឹងទៀតដែរចុះបាទអញ្ចឹងខ្ញុំចង់យកឧទាហរណ៍ពីរនេះដើម្បីឲ្យទាំងអស់បង្ហាញជូនទាំងអស់គ្នាបានឃើញថាបងជាសុំស្លាយអត់ឃើញមុខទៅមុខទៀតបងអត់មូនេះនៅត្រឹមនំអាកោតើបុតឃើញនៅត្រឹមអំបុកបងបងអាចចុច full screen present យល់ទៅស្លាយពីបងចុច present ណាហូរហើយយកបាន share entire screen អាច select screen okay and now slideshow វិញណាបាទបាទ slideshow វិញបងអូខេគឺអញ្ចឹងវាជាមកកៅដែលនិយាយមិញហ្នឹងគឺខាងឆ្វេងដៃគេចាក់ខ្ទិះពីលើគេចាក់ដាក់កែវហើយគេដាក់ចានស្នោលក់ធម្មតាទៅទៅហើយនៅខាងស្ដាំដៃគឺជាកៅបណ្ដាដែលគេដាក់ក្នុងប្រអប់ស្លឹកចាក់ហើយជាការចំអិនទៀតគឺគេដាក់ក្នុងកតោហើយនឹង
ចាក់ខ្ទិះចូលទៅខាងក្នុងផ្នែកខាងក្នុងនៃនំអាកោធ្វើវាកាន់តែពេលយើងខំទៅកាន់តែឆ្ងាញ់ទៅទៀតស្លាយបន្ទាប់អញ្ចឹងដូចបាននិយាយអញ្ចឹងនេះស្លាយនេះគឺបង្ហាញពីនិយមន័យបុតឃើញទេបានបានអញ្ចឹងចង់យកឧទាហរណ៍ទាំងពីរហ្នឹងដើម្បីជម្រាបជូនដល់អ្នកគ្នាថាតើនៅពេលណាដែលយើងនិយាយថានវានុវត្តនេះគឺយើងសង់សម្ដៅទៅលើអ្វីគេដែលជាទូទៅនិយមន័យគឺងាយងាយដូចដែលបានបង្ហាញនៅលើ slide យ៉ាងដែរនិវេនវត្តគឺជាការច្នៃប្រឌិតបង្កើតឡើងថ្មីមួយដែលនាំមកនៅគុណតម្លៃបន្ថែមបាទអញ្ចឹងក្នុងនិយមន័យនេះខ្ញុំបានគូសបន្ទាត់ពីក្រោមពាក្យបង្កើតឡើងថ្មីមួយហើយនឹងពាក្យគុណតម្លៃបាទអញ្ចឹងជាទូទៅក្នុងអាជីវកម្មរបស់យើងក្នុងការធ្វើការបកកិច្ចការរបស់យើងរាល់ថ្ងៃគឺយើងតែងតែមានគំនិតធ្វើអីថ្មីថ្មីម្ដងមកការឬក៏ជាញឹកញាប់ហើយតែការបង្កើតអីថ្មីមួយដែលនាំមកនូវគុណតម្លៃហ្នឹងអានឹងទៅគេហៅថាជានវានុវត្តចឹងសួរថាតើគុណតម្លៃហ្នឹងគឺចង់សម្ដៅទៅលើអ្វីខ្លះដែរបាទចឹងខ្ញុំលើកយកឧទាហរណ៍អីដែលបានជជែកគ្នាមិញគឺការដាល់លំបុកអញ្ចឹងបាទការដែលអ្នកផលិតគាត់ចេះច្នៃយកម៉ាស៊ីនកោយន្តមកធ្វើជាកម្លាំងជំនួសឲ្យការជន់ត្បាល់ដោយប្រើមនុស្សជាទូទៅគឺវាតែងតំណមកនៅគុណតម្លៃបន្ថែមដូចជាទីមួយវាកោយន្តវាលឿនជាងបាទមនុស្សគឺគាត់ត្រូវឡើងចុះឡើងចុះលើជើងលើដៃអញ្ចឹងគាត់អាចពេលខ្លះអត់សូវបានលឿនទេទី2កោយន្តគាត់អាចបន្តធ្វើអញ្ចឹងបានយូរជាងឧទាហរណ៍មនុស្សពេលគាត់ធ្វើគាត់ធ្វើបាន20នាទីទៅ30នាទីគាត់អស់កម្លាំងអញ្ចឹងគាត់ត្រូវសម្រាកតែម៉ាស៊ីនកោយន្តគឺអាចបន្តធ្វើបានដល់រាប់ម៉ោងអញ្ចឹងជាដើមចុះពេលប្រើដោយកម្លាំងមនុស្សពេលខ្លះមនុស្សជន់ខ្លាំងឬក៏ជន់តិចធ្វើឲ្យអំបុកយើងវាមានរូបរាងអត់មកអត់ទេដូចគ្នាដែរបាទហើយបើសិនជាយើងប្រៀបទៅនឹងម៉ាស៊ីនកោយន្តគឺផលិតផលដែលចេញមកទិន្នផលដែលចេញមកពេលខ្លះវាមានភាពទេជាងបើយើងកំណត់ឲ្យគាត់ឲ្យម៉ាស៊ីននឹងវាជន់ខ្លាំងអញ្ចឹងគឺរយៈពេល3ម៉ោងដែលម៉ាស៊ីននឹងដំណើរការគឺវាទេរហូតតែអញ្ចឹងជាដើមបាទអញ្ចឹងនេះជាគុណតម្លៃដែលកំណត់ឆ្នៃប្រឌិតមួយនេះបានដល់ឲ្យសម្រាប់អ្នកផលិតដែលទីទូទៅគឺយើងអាចមើលឃើញពីយើងអាចនិយាយថាពី productivity ពីផលិតភាពដោយសារតែវាជន់បានលឿនជាងធ្វើឲ្យយើងផលិតបានច្រើនជាងដូចគ្នាពេលខ្លះដូចជាផលិតផលនឹងចេញមកមានគុណភាពទេអញ្ចឹងតែអញ្ចឹងយើងអាចសម្ដៅទៅលើប្រសិទ្ធភាពនៃការធ្វើការរបស់យើងក៏កើនឡើងដូចគ្នាដែរចុះនាំមកកៅវិញតែគំនិតឆ្នៃប្រឌិតមួយហ្នឹងវានាំមកនូវគុណតម្លៃអ្វីខ្លះបាទទីមួយការដែលគាត់ផលិតដោយការចាក់ខ្ទិះនឹងចូលទៅខាងក្នុងផ្នែកខាងក្នុងនៃនាំមកកៅវាធ្វើឲ្យនំហ្នឹងវាជាមួយនឹងខ្ទិះពេលយើងខំទៅវាចូលជាមួយគ្នាបានល្អវាបង្កើតជារសជាតិប្លែកថ្មីមួយយ៉ាងជូនសម្រាប់អ្នកបរិភោគក្តីក្រៅពីនោះគឺការដែលគាត់យកស្លឹកចាក់មកចាក់ធ្វើជាប្រអប់ដាក់ហ្នឹងគឺគាត់បានចូលរួមប្រើប្រាស់វត្ថុធាតុដើមនៅក្នុងស្រុកបាទ
តែពេលខ្លះអាចតម្លៃនៃប្រអប់ហ្នឹងវាទូថ្លៃជាងផលិតផលប្រអប់ចានផ្លាស្ទិកដែលយើងទិញនៅទីផ្សារយើងក៏ដែរក្រៅពីនោះប្រកចាហ្នឹងការដែលយើងអាចយកមកប្រើប្រាស់បានតើតើមានអ្នកធ្វើស្រុកប្រអប់ស្រុកចាហ្នឹងដូចគ្នាអញ្ចឹងអាចថាមានគាត់បានចូលរួមក្នុងការបង្កើតការងារបន្ថែមនៅសហគមន៍ហ្នឹងហើយចុងក្រោយហ្នឹងគឺកំណត់ mindset ហ្នឹងគឺបង្រំលេចនៅអត្តសញ្ញាណមួយដែលមានភាពខុសប្លែកមិនថាជាអត្តសញ្ញាណរបស់ខាងសហគមន៍ហ្នឹងនៅខាងភូមិបណ្ដានឹងទេតែវាខ្លះវាជាអត្តសញ្ញាណជាតិខ្មែរជាអត្តសញ្ញាណរបស់ខេត្តសៀមរាបរបស់យើងទៀតអញ្ចឹងនេះជាគុណតម្លៃមួយផ្នែកទៀតដែលគណិតនវានុវត្តមួយនេះបានបង្កើតឡើងសម្រាប់អាជីវកម្មរបស់ពួកគាត់បាទប៉ុន្តែយើងអាចនិយាយថាមិនមែនគ្រប់គណិតឆៃប្រឌិតទាំងអស់គឺឬក៏ការបង្កើតថ្មីទាំងអស់សុទ្ធតែជានវានុវត្តទេឧទាហរណ៍ដូចជាក្នុងរូបនេះអញ្ចឹងតោះគេឃើញថាជារូបញញួរប៉ុន្តែញញួរមួយនេះគឺខុសពីញញួរដែលយើងឃើញទូទៅគឺគាត់ធ្វើអំពីកែវបាទអញ្ចឹងដូចតោះគេបានដឹងថារបស់ដែលធ្វើពីកែវវាងាយបែកហើយបើយើងយកញញួរហ្នឹងទៅធ្វើពីកែវទៀតបានតែពេលយើងដំឬដេកគោលផងវាធ្វើឲ្យញញួរហ្នឹងបែកបាត់ទៅហើយទោះបីជាញញួរធ្វើពីកែវគឺជាកំណត់ឆ្នៃប្រឌិតថ្មីតែវាអត់នាំនៅគុណតម្លៃបន្ថែមសម្រាប់ផលិតផលមួយនឹងទេអញ្ចឹងយើងអាចនិយាយបានថាគំនិតច្នៃប្រឌិតមួយនេះមិនមែនជានវានុវត្តន៍ដូចគ្នាឧទាហរណ៍បន្ទាប់ដល់ទៅអ្វីឃើញនៅលើ screen នេះគឺជាជនជាតិជប៉ុនម្នាក់ដែលគាត់ល្បីមែនទែនក្នុងការតេល្បីពាក់ព័ន្ធនឹងការបង្កើតនៅគំនិតច្នៃប្រឌិតថ្មីបាទដូចរូបកដាលអញ្ចឹងបាទរូបកដាលនេះគឺគាត់ធ្វើជាមួកដើម្បីបំពាក់នៅក្រដាសជូតមាត់ដើម្បីងាយស្រួលសម្រាប់ពេលយើងហៀសបោដាសាយអញ្ចឹងយើងអាចទាញយកមកជូតសបោជូតញើសអញ្ចឹងទៅបាទខាងនេះគឺជានីលការដាក់នីលការលើតុកដែលគាត់មានដាក់ដៃគោលបលាស្រួយស្រួយដើម្បីជៀសវាងឲ្យពេលយើងដាក់អាឡាមខ្លោកទៅនាឡិការោទៅកុំឲ្យយើងងាយស្រួលក្នុងការចុចបិទពេកហើយកេងតអញ្ចឹងជាដើមទៅអញ្ចឹងឃើញថាគំនិតទាំងពីរនេះក៏ជាគំនិតច្នៃប្រឌិតថ្មីមួយដែរគួរចាប់អារម្មណ៍ដែរតែសួរថាតើតើតោងនឹងគុណតម្លៃដែលវាផ្ដល់ឲ្យអ្នកប្រើប្រាស់គុណបើអាចផ្ដល់គុណតម្លៃអ្វីខ្លះដល់ខាងអ្នកប្រើប្រាស់យើងអាចនិយាយថាហើយជាអត់សឹងមានប្រមាណទេអញ្ចឹងវាធ្វើឲ្យគំនិតមួយនេះមិនមែនជាគំនិតនវានុវត្តន៍ដូចគ្នាបាទអញ្ចឹងសង្កេតតាមម្ដងចំណុចនេះយើងអ្នកចូលរួមទាំងអស់អាចបែងចែកបានថាតើអ្វីទៅជានវានុវត្តន៍ហើយនៅពេលណាដែលយើងនិយាយពីនវានុវត្តន៍យើងនិយាយពីគំនិតច្នៃប្រឌិតហើយនិងគុណតម្លៃអញ្ចឹងតើគុណតម្លៃនោះទៀតសោះគឺយើងសំដៅទៅលើអ្វីខ្លះបាទអញ្ចឹងបើយើងបានដឹងច្បាស់ហើយថានវានុវត្តន៍គឺជាអ្វីអញ្ចឹងសំណួរទី2ដែលខ្ញុំចង់បង្ហាញនោះគឺថាតើហេតុអីបានយើងទាំងអស់គ្នាត្រូវការនវានុវត្តន៍បាទអញ្ចឹងតាមការសិក្សាស្រាវជ្រាវជាក់ស្ដែងដែលខ្ញុំលើកនេះមាន2ហេតុផលធំធំទី1គឺផ្អែកទៅលើការសិក្សាស្រាវជ្រាវមួយរបស់វិទ្យាស្ថានក្រុមហ៊ុន McKinsey ដែលជាក្រុមហ៊ុន Management Consulting នាំមុខគេនៅអាមេរិក
និងនៅលើទូទាំងសកលលោកដូចគ្នាក៏បានសិក្សាទៅលើសហគ្រាសដែលបានពីរប្រភេទមួយគឺជាសហគ្រាសដែលធ្វើការវិនិយោគទៅលើការធ្វើនវានុវត្តន៍នឹងហើយនឹងផ្នែកទៀតដែលគាត់អត់ធ្វើនវានុវត្តន៍ទេដែលក្នុងនោះក៏រកឃើញថាជាទូទៅសហគ្រាសដែលធ្វើនវានុវត្តន៍គឺទទួលបានប្រាក់ចំណេញខាងផ្នែកសេដ្ឋកិច្ចភាសាអង់គ្លេសហៅថា economic profit នឹងច្រើន 2.2 ដងច្រើនជាងសហគ្រាសដែលអត់ធ្វើនវានុវត្តន៍សោះបាទចាំមកនេះថាឧស្សាហកម្មគាត់ធ្វើនវានុវត្តន៍តាក់ទងនឹងសេវាកម្មរបស់គាត់ចឹងជាទូទៅបើសេវាកម្មគាត់គឺលក់បាននៅប្រាក់ចំណូលហើយនឹងចំណេញបានច្រើនជាងក្រុមហ៊ុនដែលគេអត់មានធ្វើនវានុវត្តន៍សោះលក់តែរបស់តដែលពីមួយឆ្នាំទៅមួយឆ្នាំនឹងច្រើនជាងដល់ទៅ 2.2 ដងនៃប្រាក់ចំណេញខាងផ្នែកសេដ្ឋកិច្ចរបស់ក្រុមហ៊ុនមួយទៀតតែមូលហេតុមួយទៀតដែលយើងត្រូវការនវានុវត្តន៍នោះគឺថាវាជាវិធីសាស្ត្រតែមួយគត់ដែលនឹងអាចធ្វើឲ្យសហគ្រាសបន្តប្រកបប្រជែងនៅថ្ងៃអនាគតខាងមុខបានទោះបីថាស្ថានភាពសេដ្ឋកិច្ចសង្គមបរិស្ថានប្រែប្រួលយ៉ាងណាក៏ដោយបាទដូចថ្ងៃដូចអរគ្នាដឹងជាងថាក្នុងអំឡុងពេល COVID-19 អាជីវកម្មភាគច្រើនគឺត្រូវជួបបញ្ហារាំងស្ទះដោយសារតែមានការកំណត់ការធ្វើដំណើរក្តីការវិស័យតាក់ទងគ្នាក្តីអញ្ចឹងមួយចំនួនក៏គាត់បានចាប់យកនៅនវានុវត្តន៍ថ្មីពាក់ព័ន្ធនឹងការលក់តាមប្រព័ន្ធអនឡាញការលក់តាម e-commerce platform ផ្សេងទៀតដែលក្នុងនោះគឺអាចបន្តឲ្យគាត់រស់រានមានជីវិតបាននៅក្នុងអំឡុងពេល COVID នេះតែគាត់ក៏ជាឧទាហរណ៍មួយដែរព្រោះថាយើងនឹងជួបបញ្ហាទូជួបប្រទះបញ្ហាច្រើនទៀតនៅក្នុងសង្គមរបស់យើងនៅក្នុងសេដ្ឋកិច្ចរបស់យើងនៅថ្ងៃអនាគតហើយមានតែនវានុវត្តន៍លទ្ធភាពក្នុងការអាចបង្កើតនូវគំនិតថ្មីថ្មីដើម្បីដោះស្រាយបញ្ហានៅក្នុងអាជីវកម្មដើម្បីបង្កើតនូវផលិតផលសេវាកម្មមួយដែលឆ្លើយតបទៅនឹងស្ថានភាពដែលផ្លាស់ប្ដូរនឹងទេដែលនឹងជួយឲ្យយើងអាចបន្តគូប្រជែងហើយនឹងអាជីវកម្មរបស់យើងអាចនៅបន្តបានក្នុងពេលអនាគតខាងមុខអញ្ចឹងឃើញភាពចាំបាច់ចំទាំងពីរចំណុចនេះហើយសួរថាចុះហេតុអ្វីបានអាជីវកម្មភាគច្រើនគាត់អត់ចង់ធ្វើនវានុវត្តន៍ដែលខ្ញុំសូមយកប្រើប្រាស់នៅគំនូរជីវចលមួយនេះដើម្បីបង្ហាញជូនក្នុងគំនូរជីវចលនេះគឺខាងក្រុមការងាររបស់គាត់នៅខាងស្ដាំដៃនេះគឺគាត់យកគំនិត idea ថ្មីមួយមកបង្ហាញខាងម្ចាស់អាជីវកម្មដែលជាទូទៅពីខាងម្ចាស់អាជីវកម្មដែលគាត់មើល idea នឹងហើយគាត់និយាយថាគំនិតដែលយកមកបង្ហាញនេះគឺពិតជាគំនិតដែលនវានមានប្រកបដោយនវានុវត្តន៍ខ្ពស់មែនទែនគាត់ដែរគំនិតច្នៃប្រឌិតខ្ពស់មែនទែនតែគាត់គិតថាយើងអត់អាចធ្វើវាបានទេក្រុមហ៊ុនអត់អាចធ្វើវាបានទេដោយសារតែមិនដែលធ្លាប់មានអ្នកណាធ្វើវាពីមុនផងដែលក្នុងហ្នឹងគឺវាបង្ហាញនៅភាពចម្រូងចម្រាសគ្នារវាងអាជីវកម្មដែលគាត់ចង់នាំមុខគេចង់មានគំនិតច្នៃប្រឌិតជាងគេប៉ុន្តែគាត់អត់ហ៊ាននឹងការសាឡបងនៅអីដែលថ្មីនៅគំនិតដែលអ្នកផ្សេងអត់ធ្លាប់បានសាឡបងពីមុនដូចគ្នាដែរអញ្ចឹងទាំងដឹងថាគំនិតនវានុវត្តន៍ហ្នឹងគឺជាអ្វីដែលសំខាន់ក្នុងការដឹកន
ាំអាជីវកម្មឲ្យជោគជ័យក៏មានអាជីវកម្មមួយភាគច្រើនភាគមួយភាគធំនៅឡើយដែលมันហ៊ានក្នុងការសាកល្បងនៅគំនិតច្នៃប្រឌិតរបស់ខ្លួនហ្នឹងដោយសារតែផ្នែកគំនិតថាវាអត់ធ្លាប់មានអត់ធ្លាប់ត្រូវបានគេធ្វើវិញមុនមកបាទចឹងសង្ឃឹមថាវេទិកាឬក៏គម្រោង iStory នឹងនេះ iStory នេះនឹងជាឱកាសមួយដើម្បីជួយម្ចាស់អាជីវកម្មយើងដែលគាត់មានគំនិតច្នៃប្រឌិតហ្នឹងគាត់អាចយក idea របស់គាត់មកធ្វើឲ្យខ្លាយទៅជាការពិតបានតាមការគ្រប់គ្រងរបស់ខាងក្រុមការងារ ACF ក្តីហើយនឹងអ្នកជំនាញរបស់យើងឯជាដែរអញ្ចឹងដែលជាទូទៅបើយើងមើលជាក់ស្ដែងនវានុវត្តគឺអាចធ្វើទៅបានក្នុងគ្រប់កម្រិតគ្រប់ទំហំគ្រប់ទីកន្លែងទាំងអស់បាទអញ្ចឹងខ្ញុំនឹងលើកឧទាហរណ៍ដូចជាតកតងនឹងនវានុវត្តថាតើនវានុវត្តមួយចំនួនគឺបង្កើតឡើងគឺសម្រាប់ទូទាំងពិភពលោកបណ្ដោយឧទាហរណ៍ដូចជាតោះគ្នាស្គាល់ហើយគឺទូរស័ព្ទ iPhone របស់យើងដែលក្រោយពេលក្រុមហ៊ុន Apple ក៏បង្ហាញនៅនវានុវត្តថ្មីមួយនេះវាជះឥទ្ធិពលទៅដល់ឧស្សាហកម្មទូរស័ព្ទទំនើប smartphone ទូទាំងពិភពលោកបណ្ដោយបាទគឺធ្វើឲ្យឧស្សាហកម្មនឹងគឺត្រូវតែផ្លាស់ប្ដូរទាំងស្រុងដើម្បីអាចប្រកួតប្រជែងបានហ្នឹងតែនវានុវត្តមួយចំនួនទៀតប្រហែលជាយើងនៅនៅយើងផ្ទាល់យើងអត់ដឹងថាការកំពុងកើតឡើងទេតែជានវានុវត្តដែលបដោតទៅលើបញ្ហាជាក់លាក់ណាមួយនៅក្នុងសហគមន៍ដែលកំពុងជួបប្រទះអញ្ចឹងទៅហើយគាត់បង្កើតឡើងដើម្បីដោះស្រាយតែបញ្ហាជាក់លាក់នឹងមួយទេបាទឧទាហរណ៍ដូចជាក្នុងរូបនេះដែលទាំងអស់គ្នាកំពុងឃើញហ្នឹងបាទគឺជាប្រព័ន្ធស្ទាក់ទឹកសន្សើមនៅក្នុងបរិយាកាសដើម្បីផ្ដល់ជាប្រភពទឹកប្រើប្រាស់ដល់សហគមន៍នៅក្នុងទ្វីបអាហ្វ្រិកបាទក្រុងឆ្អឹងនៃឧបករណ៍នេះគឺធ្វើពីឫស្សីទេហើយគេប្រើប្រាស់កណាត់សំណាញ់នឹងដើម្បីគ្របជុំវិញហើយមុខងាររបស់វាគឺវាស្ទាក់ទឹកទន្សើមនៅក្នុងបរិយាកាសហ្នឹងដែលឆ្លងកាត់ឧបករណ៍ហ្នឹងស្ទាក់ទុកហើយសម្រក់នៅទឹកហ្នឹងចូលមកក្នុងប្រព័ន្ធខាងក្រោមនេះដែលមួយថ្ងៃអាចបង្កើតអាចទាញយកទឹកសន្សើមបានជាង90លីត្រដើម្បីសហគមន៍អ្នកប្រើប្រាស់នៅក្នុងសហគមន៍នោះជាបាទអញ្ចឹងឃើញថានវានុវត្តពេលខ្លះគឺធ្វើឡើងពេលគេបង្កើតឡើងគឺធំគឺកក្រើករំជួយទូទាំងពិភពលោកនវានុវត្តមួយចំនួនគឺអត់រំពឹងថាធ្វើដល់ក្នុងឋានៈនឹងទេគឺយើងត្រឹមតែថាអាចជួយដោះស្រាយបញ្ហាណាមួយនៅក្នុងសហគមន៍ណាមួយប៉ុណ្្នឹងទៅគឺបានប្រយោជន៍ទៅហើយនវានុវត្តគឺមាននៅគ្រប់កម្រិតដូចគ្នាឧទាហរណ៍ oops នៅខាងស្ដាំដាក់ខាងឆ្វេងដៃនេះគឺយើងបានឃើញច្រើនដែរនៅក្នុងប្រទេសកម្ពុជាយើងគឺជាការប្រើប្រាស់ drone ដើម្បីបាញ់ថ្នាំសម្លាប់សត្វអឹតនៅក្នុងវាលស្រែយ៉ាងជាដើមបាទអញ្ចឹងនវានុវត្តបែបនេះគឺប្រើប្រាស់បច្ចេកវិទ្យាទំនើបមែនទែនដែលជាការច្របាច់បញ្ចូលគ្នារវាងបច្ចេកវិទ្យា
drone ផងហើយបច្ចេកវិទ្យា AI ក្នុងការកំណត់ឲ្យគាត់អាចបាញ់ឆ្នាំនឹងតាមកម្រិតនៃការកំណត់របស់ខាងអ្នកគ្រប់គ្រងនឹងឡាយនឹងជិះអញ្ចឹងវាន ិវេសន៍របស់មួយចំនួនគឺប្រើប្រាស់បច្ចេកវិទ្យាទំនើបហើយនិវេសន៍របស់មួយចំនួនទៀតគឺប្រើប្រាស់បច្ចេកវិទ្យាសាមញ្ញដែលដូចថតដូចឃើញតោះគេឃើញនេះអញ្ចឹងគឺជាឧបករណ៍ដើម្បីសំទោសដើម្បីលើកដីឬក៏លើកជីយកទៅចាក់នៅក្នុងកន្លែងណាមួយហើយខ្ញុំព្យាយាម play ដល់ចេញអូខេបាទអញ្ចឹងចង់ឲ្យបងប្អូនមើលថាតើវាកំណត់ច្នៃប្រឌិតហ្នឹងវាសាមញ្ញកម្រិតណាអញ្ចឹងគឺបង្ហាញឲ្យឃើញថាប្រទេសរុញបែបហ្នឹងជាទូទៅនៅពេលដែលយើងព្យាយាមចាក់វាគឺយើងត្រូវការដូរការកាន់របស់យើងដើម្បីអាចលើកចាក់បានតែការច្នៃប្រឌិតងាយងាយតា design លក្ខណៈងាយងាយបែបហ្នឹងគឺជាជួយសម្រួលច្រើនមែនទែនដល់អ្នកដែលគាត់ត្រូវធ្វើការលក្ខណៈបែបនេះអញ្ចឹងគឺប្រើប្រាស់បច្ចេកវិទ្យាសាមញ្ញសាមញ្ញតបទៀតចង់បង្ហាញដូចគ្នានវានុវត្តដែលមានលក្ខណៈទំនើបប្រើប្រាស់បច្ចេកវិទ្យាប្រើប្រាស់ធៀបគុំគ្រឿងគុំដែលទំនើបហើយនឹងនវានុវត្តដែលប្រើប្រាស់ធនធានដែលមានស្រាប់បច្ចេកវិទ្យាសាមញ្ញដែលយើងអាចច្នៃបានអញ្ចឹងតែជាងគឺទាំងពីរនេះគឺផ្ដល់នៅដោះស្រាយនៅបញ្ហាដូចគ្នាគឺការសម្អាតផ្លូវហ្នឹងតែគ្រាន់តែថាមួយប្រើប្រាស់នៅសម្ភារៈបច្ចេកវិទ្យាធនធានដែលមានលក្ខណៈទំនើបខ្លាំងហើយមួយទៀតគឺប្រើប្រាស់អីដែលយើងមានទៅគ្រាន់តែប្រើប្រាស់កម្រិតច្នៃប្រឌិតទៅយើងអាចដោះស្រាយបញ្ហាហ្នឹងបានដូចគ្នាបាទហើយនឹងចុងក្រោយហើយនៅវិនិវត្តពេលខ្លះគឺយើងអាចចាប់កាន់បានដូចជាក្រុមហ៊ុនមួយនេះអញ្ចឹងគឺគាត់ធ្វើនវានុវត្តខាងផ្នែកផលិតផលរបស់គាត់ដោយយុទ្ធតើដោយតើគ្រាដឹងថាយើងពេលយកឡើងជ្រៅអ្នកខ្លះធ្វើការយកជ្រៅអញ្ចឹងគឺតែងតែហេវចង់ញ៉ាំចំណីចំណុកអីតិចតួច snack អីដើម្បីកុំឲ្យហេវហ្នឹងតែ snack ពេលញ៉ាំពេលយកហ្នឹងគឺវាប៉ះពាល់ដល់សុខភាពវាធ្វើឲ្យយើងឡើងទម្ងន់ឡើងគីឡូអញ្ចឹងទៀតអញ្ចឹងក្រុមហ៊ុននេះគឺគាត់ងាយងាយគឺគាត់ឆ្នៃផលិតផលចំណីពេលយប់ហ្នឹងហើយទៅជាចំណីដែលយើងអាចញ៉ាំបានដោយមិនប៉ះពាល់ដល់សុខភាពហើយនឹងធ្វើឲ្យយើងឡើងទម្ងន់ឡើងគីឡូអញ្ចឹងទៅអញ្ចឹងផលិតផលពីច្រើន
នវានុវត្តពាក្យច្រើនគឺចូលក្នុងលក្ខណៈបែបនឹងគឺជាអីដែលយើងអាចមើលឃើញយើងអាចចាប់កាន់បានតែនវានុវត្តក៏វាសំដៅទៅលើជា concept ជាគំនិតដែលជាដំណើរការមួយដែលមិនចាំបាច់ថាយើងត្រូវតែអាចចាប់កាន់មើលឃើញទេឧទាហរណ៍ដូចបច្ចេកវិទ្យាឬក៏សេវាកម្មដឹកជញ្ជូនចំណីអាហារ food panda ជាទូទៅតើអានឹងគឺជាអីគេវាជាសេវាកម្មរបស់បានវាជា platform digital platform ហើយជាថ្នាល digital ដែលផ្ដល់ឱកាសឲ្យខាងអ្នកលក់ជាមួយអ្នកទិញងាយស្រួលដោះដូរទិញដូរគ្នាអញ្ចឹងក៏បានអញ្ចឹងវាចង់ថាវាជាអីមួយដែលយើងជាក់លាក់ដែលយើងអាចចាប់កាត់បានក៏មិនប្រកាសតែចង់ថាវាជាអីមួយដែលយើងមិនមើលមិនឃើញសោះអាហ្នឹងក៏វាបបាក់និយាយដូចគ្នាអញ្ចឹងអានេះក៏ជានវានុវត្តដូចគ្នាដែរបាទអញ្ចឹងចំណុចសំខាន់ចំអាចកន្លែងនេះគឺថាពេលខ្លះវាតល់ជាអ្វីដែលយើងមើលឃើញតែមិនប្រកាសថាអញ្ចឹងពេលខ្លះវាអាចជាអីដែលយើងមើលឃើញដូចគ្នាដែរនវានុវត្តហ្នឹងបាទអូខេអញ្ចឹងចុងក្រោយឯងពីការសន្និដ្ឋានពីខាងខ្ញុំទៅគឺថាគ្រប់គ្នាសុទ្ធតែមានលទ្ធភាពក្នុងការធ្វើនវានុវត្តទាំងអស់បាទតែក្នុងនោះនវានុវត្តដែលត្រូវអភិវឌ្ឍឡើងហ្នឹងគឺអាចជាអ្វីដែលយើងបង្កើតថ្មីទាំងស្រុងឬក៏ជាអ្វីដែលយើងធ្វើដោយប្រើប្រាស់អ្វីដែលគេធ្លាប់បានរកឃើញមកមុនហើយប៉ុន្តែចុងក្រោយទៅចំណុចទាំងពីរហ្នឹងគឺត្រូវបង្កើតហើយនឹងផ្ដល់នូវគុណតម្លៃបន្ថែមសម្រាប់មិនថាខ្លួនឯងផ្ទាល់ក្រុមហ៊ុនខ្លួនឯងផ្ទាល់សម្រាប់អតិថិជនរបស់ខ្លួនឬក៏សម្រាប់សហគមន៍នៅជុំវិញនោះទេបាទហើយចុងក្រោយបំផុតគឺនវានុវត្តន៍ហ្នឹងគឺត្រូវការមនុស្សជាអ្នកទៅបង្កើតវាមិនមែនវាកើតឡើងដោយឯងឯងទេអញ្ចឹងប្រសពថ្ងៃនេះពួកយើងទាំងអស់គ្នាអាចថាអាចមានជំរើសពីរទី1គឺអាចធ្វើជាអ្នកប្រើប្រាស់នៅដំណោះស្រាយនវានុវត្តន៍ថ្មីថ្មីដែលអ្នកផ្សេងទៀតបានបង្កើតឡើងមកបាទដូច smartphone របស់យើងយើងទៅតាមឬក៏យើងអាចជ្រើសរើសក្នុងការធ្វើជាអ្នកបង្កើតនវានុវត្តន៍នោះដូចគ្នាអញ្ចឹងខ្ញុំសង្ឃឹមថាសិក្ខាសាលាយើងនៅថ្ងៃនេះនឹងលើកទឹកចិត្តឲ្យទាំងអស់គ្នាមិនត្រឹមតែជាអ្នកប្រើប្រាស់នវានុវត្តន៍ទេតែថែមជាងទៅជាអ្នកបង្កើតនវានុវត្តន៍ថ្មីថ្មីសម្រាប់អាជីវកម្មរបស់ខ្លួនក៏ដូចជាដល់សហគមន៍អ្នកប្រើប្រាស់ប្រជាជនរបស់យើងដូចគ្នាដែរអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងហើយសូមជូនវេទិកានេះទៅកាន់អ្នកសម្របសម្រួលសូមអរគុណតែសូមអរគុណការបកស្រាយរបស់ក្បាយអញ្ចឹងបងគិតថាបងរវត្តបងគិតថាបងយល់យ៉ាងណាដែរចំពោះនិយមន័យនៃនវានុវត្តដែលបងវិជាគាត់បានលើកឡើងហើយបងគិតថាសម្រាប់អាជីវកម្មនៅកម្ពុជាផ្ទាល់តើលទ្ធភាពនៃគាត់លទ្ធភាពរបស់ពួកគាត់ក្នុងការធ្វើនវានុវត្តហ្នឹងវាមានកម្រិតបែបណាដែរអញ្ចឹងបងសូមបងមានបទពិសោធន៍អរគុណហើយអរគុណបងវិជាដែលបានលើកឡើងនៅរូបភាពឬយុទ្ធសាស្ត្រផ្សេងៗខ្ញុំសូមចូលរួមបន្តិចជាក់ស្ដែងតែអាហ្នឹងគឺខ្ញុំភ្ញាក់ផ្អើលដែរបើគិតទៅប្រហែលជា2ថ្ងៃមុនខ្ញុំបានទៅហាងមួយហើយធម្មតានៅពេលដែលការបោសសម្អាតហាងឥឡូវយើងនិយាយសួរស្ដាប់នៅក្នុងការបំពេញឧបករណ៍មួយឯងនៅក្នុងហាងធម្មតាយើងបោសសម្អាតយើងប្រហែលជាមានបុគ្គលិកម្នាក់គាត់ទៅប្រមូលសម្រាមសិនហើយហើយត្រូវជូតឲ្យស្អាតឥតនឹងហើយបានទៅអីស្ងួតមួយឬក៏ទាំងហាលអីដើម្បីជូតវាចឹងតើវាចំណាយពេលយូរមែនទែននៅក្នុងនោះប៉ុន្តែខ្ញុំទៅកន្លែងមួយគេប្រើឧបករណ៍តែមួយឯងហើយប្រហែលជាហាង
អាចថា20ម៉ែត្រគុណនឹង50ចឹង100ម៉ែត្រការ៉េហ្នឹងគាត់ធ្វើតែប្រហែលជាប្រមាណនាទីឯងគឺម៉ាស៊ីនហ្នឹងគឺវាលោតទៅដំបូងគឺប្រមូលសំរាមលើកទី2វាដាក់សាប៊ូចេញទៅលើកទី3វាជូតលើកទី4វាបញ្ចេញចំហាយក្តៅអញ្ចឹងមានន័យថាអូសតែម្ដងគឺហើយមកហើយយើងដើរពីក្រោយគឺយើងមានអារម្មណ៍ថាឥដ្ឋហ្នឹងគឺស្ងួតមកអញ្ចឹងបានមានអារម្មណ៍ថាអូរូបភាពនវានុវត្តន៍ដូចបងលើកឡើងអញ្ចឹងគ្រប់ទីកន្លែងហើយវាអាស្រ័យថាតើយើងមានកម្រិតនៅក្នុងការទទួលបានពីមជ្ឈដ្ឋានខាងក្រៅឬក៏នៅជុំវិញខ្លួនយើងបានប៉ុណ្ណាអានេះខ្ញុំជឿជាក់ថាវាទាមទារឲ្យយើងបង្កើតឬក៏បង្កើននវានុវត្តន៍របស់យើងនឹងដែលជាកម្រិតមួយគឺប្រហែលជាត្រូវការសិក្សាស្រាវជ្រាវបន្ថែមអីដើម្បីធ្វើម៉េចឲ្យនវានុវត្តន៍នឹងវាកើតចេញពីខ្លួនឯងហើយខ្ញុំជឿជាក់ថានវានុវត្តន៍នឹងគឺវាបើឲ្យនិយមន័យពិតប្រាកដមកមួយគឺបងវិជាបានលើកឡើងហើយហើយអ្វីដែលយើងត្រូវមើលឃើញថាតើកម្រិតរបស់យើងនឹងគឺវាបានជាអត្តពលហើយនឹងប្រសិទ្ធភាពទៅដល់អ្នកប្រើប្រាស់បានកម្រិតណាចាស់ស្ដែងយើងឃើញថាពេលដែលអាជីវកម្មមួយដែលគាត់គួរតែមាននវានុវត្តន៍នឹងគឺគាត់ត្រូវមើលទៅលើគេថាអតិជនគោលដៅរបស់គាត់គេមើលទៅលើបច្ចុប្បន្នភាពថាឥឡូវបច្ចុប្បន្នភាពរបស់យើងកំពុងដើរទៅតាមផ្លូវណាហើយអ្នកដែលកំពុងប្រើប្រាស់នឹងគាត់ចង់បានបែបណាអញ្ចឹងខ្ញុំជឿថាប្រសិនបើយើងដឹងពីតម្រូវការរបស់អតិថិជនហើយយើងអត់ប្រឹងកែប្រែខ្លួនឯងឲ្យទៅនឹងតម្រូវការរបស់អតិថិជនយើងទេប្រហែលជាអាចឈរបានដល់លើចំណុចហ្នឹងឯងហើយដូចយើងឃើញជាពិសេសទៅលើបច្ចេកវិទ្យាហើយខ្ញុំអាចនិយាយបានថាបច្ចេកវិទ្យាហ្នឹងគឺឥឡូវគេប្រើតម្រូវឯនេះតែបើយើងនៅតែមិនអាប់ដេតបន្ថែមប្រហែលជាពិបាកចាស់ស្ដែងដូចយើងលើកឧទាហរណ៍ឲ្យចំចំទៅលើអាជីវកម្មទាំង15ដែលបានចូលរួមក្នុងកម្មវិធី iSorry កាលដំបូងពេលដែលគាត់ចាប់ផ្ដើមចូលរួមដំបូងគឺគាត់មានជាផលិតផលឬក៏សេវាកម្មគោលដៅរបស់គាត់មួយប៉ុន្តែគាត់ឃើញថាគាត់ចង់បានបន្ថែមទៀតដូចបងនិយាយថាសេដ្ឋកិច្ចចង់ឲ្យមានភាពល្អប្រសើរប្រសិនបើគាត់យល់ដឹងថានវានុវត្តន៍សំខាន់សម្រាប់គាត់ប៉ុណ្ណាគាត់ដឹងប៉ុន្តែគាត់ដឹងថាចាប់ផ្ដើមយ៉ាងណាឯងប៉ុន្តែនៅពេលដែលគាត់ចូលរួមកម្មវិធីរបស់យើងយើងចាប់ផ្ដើមឲ្យគាត់នឹងគេហៅថារចនាទៅលើគំនិតរបស់គាត់ដើម្បីធ្វើម៉េចឲ្យទៅតាមអ្វីដែលគាត់ចង់បានអញ្ចឹងនៅពេលដែលគាត់បានចូលរួមពីវគ្គមួយទៅវគ្គមួយពីការបង្រៀនពីគ្រូបង្គោលមួយមួយក៏ការចែករំលែកពីក្រុមការងារបន្ថែមហ្នឹងធ្វើឲ្យគាត់អាចចាប់ផ្ដើមនូវគំនិតថ្មីមួយទៀតហើយគំនិតទាំងអស់ហ្នឹងគឺគាត់បានមើលឃើញឲ្យពីភាពដែលគេហៅថាត្រូវការរបស់អតិជនរបស់គាត់មិនមែនមានន័យថាគាត់នឹងមានគំនិតថ្មីដូចយើងបង្កើតញញួរធ្វើកញ្ចក់អញ្ចឹងហ៎បងមិនមែនថាគំនិតថ្មីគឺអូវាថ្មីហើយប៉ុន្តែសួរថាតើនៅពេលដែលយើងប្រើប្រាស់វានឹងវាបានជួយអត្តពលជាអត្តពលហើយបានជួយបង្កើននូវគុណតម្លៃទៅលើអាជីវកម្មយើងអត់អានឹងគឺជាសំណួរមួយហើយក៏ជាចម្លើយមួយដែលយើងត្រូវតែសិក្សាស្រាវជ្រាវទាំងអស់គ្នាដើម្បីជំរុញឲ្យការគិតនវានុវត្តន៍ឬក៏គំនិតថ្មីថ្មីលើអាជីវកម្មរបស់យើងនឹងវាមានភាពល្អប្រសើរហើយសំពួរសរុបរួមទៅខ្ញុំគិតថានិយមន័យនវានុវត្តន៍គឺជាអ្វីមួយដែលមានការផ្លាស់ប្ដូរទៅលើសេវាកម្មទៅលើគេថាទៅលើសេវាកម្មផលិតផលឬក៏ដំណើរការផលិតរបស់គាត់នឹងមានភាពល្អប្រសើរហើយបង្កើនគុណតម្លៃដល់អតិថិជនរបស់គាត់ចាបងសូមអរគុណបងជាក់ស្ដែងដោយបងវិជានិងបងរាវុធគាត់បានលើកឡើងចឹងនវានុវត្តន៍គឺវាមានភាពទូលំទូលាយមែនទែនទាំងទៅក្នុងវិស័យកសិកម្មក៏យើងអាចបញ្ជ្រាបនវានុវត្តន៍នឹងចូលបានទាំងវិស័យសេវាកម្មក៏ដូចជាម្ហូបអាហារជាដើមចឹងអ្នកខ្ញុំសូមជម្រាបជូនទៅកាន់អ្នកដែលកំពុងទស្សនាផងដែរថាលោកអ្នកអាចណូតនៅសំណួរបើសិនជាមានទៅកាន់វាគ្មិនទី1ដែលបងវិជាគាត់បានចែករំលែកមុននេះបើសិនជាលោកអ្នកមានសំណួរលោកអ្នកអាចត្រឡប់ជាសំណួរនៅក្នុង
comment នៃការ live តរបស់យើងបានក្រុមការងារនឹងធ្វើការ select ជូនហើយនៅចុងបញ្ចប់វគ្គយើងនឹងមានការឆ្លើយទៅនឹងសំណួររបស់លោកអ្នកអញ្ចឹងអ្នកខ្ញុំសូមបកគោជូនវេទិកាទៅកាន់បងពគាដើម្បីបកស្រាយបន្ថែមទៅលើនឹងលម្អិតទៅលើភាពនវានុវត្តន៍ចាសសូមអញ្ជើញបងអរគុណជីអូខេអូខេអឺនឹងថ្ងៃបន្ទាប់ពីយើងបានស្ដាប់បងវិជាក៏បានលើកឡើងតទៅជាមួយនឹងនិយមន័យនៅមានវត្តហើយនឹងអឺឧទាហរណ៍ខ្លះខ្លះឥឡូវថ្ងៃនេះខ្ញុំមានប្រភេទទាំង10នៅក្នុងវិនវត្តដែលខ្ញុំចង់យកមកបកស្រាយដោយpresentation នេះខ្ញុំបាន research ទៅលើក្រុមហ៊ុនមួយដែលមានឈ្មោះថា Deloitte អញ្ចឹង innovation ទាំង10ដែលខ្ញុំយកមកបកស្រាយនេះគឺជាការស្រាវជ្រាវរបស់ក្រុមហ៊ុន Deloitte មួយដែលគាត់ជាក្រុមហ៊ុនប្រឹក្សាយោបល់ទៅលើកំណត់នវានុវត្តន៍ហើយគាត់បានធ្វើការវិភាគទៅលើនវានុវត្តន៍ទាំង2000អាជីវកម្មដែលគេបានសន្និដ្ឋានថានវានុវត្តន៍ហ្នឹងមិនមែនតទៅយើងរកបានការច្នៃប្រឌិតផ្នែកវិស្វកម្មឬមួយក៏រកឃើញនៃវត្ថុកម្រទេបានហៅថានវានុវត្តន៍នវានុវត្តន៍អាចកើតឡើងដោយមកវិជាបាន mention អញ្ចឹងគឺអាចគ្រប់ទីកន្លែងនិងគ្រប់ប្រភេទហើយនវានុវត្តន៍អាចបែងចែកជា10ផ្នែកផ្សេងៗគ្នាហើយនរណាក៏អាចប្រើលទ្ធផលនៃការយុទ្ធសាស្ត្រដែលបានលើកនៅក្នុង presentation នេះដើម្បីទៅបង្កើនការប្រកួតប្រជែងនិងការធ្វើតេស្តផលិតផលផ្សេងៗដើម្បីរកនូវគុណវិបត្តិនៃផលិតផលឬសេវាកម្មរបស់ក្រុមហ៊ុននីមួយៗឬរកឱកាសថ្មីដើម្បីផលិតនៅផលិតផលឬសេវាកម្មផ្សេងៗរបស់ក្រុមហ៊ុននីមួយៗផងដែរអញ្ចឹងគឺ understanding 10 type of innovation គឺជាកង innovation wheel មួយដែលយើងបែងចែកជា3ផ្នែកធំធំហើយនៅក្នុង3ផ្នែកធំធំនោះក៏បានរួមបញ្ចូលទាំងអស់នៅផ្នែកទូចទូចទាំង10នៅរបស់ innovation ដែរអញ្ចឹងផ្នែកទី1គឺការកំណត់រចនាសម្ព័ន្ធការកំណត់រចនាសម្ព័ន្ធរបស់ innovation នេះគឺជា4ប្រភេទដំបូងរបស់ក្រុមហ៊ុននឹងការងារដែលអាចកើតឡើងទាំងអស់ដែលហៅថាការងារពីក្រោយឆាកអញ្ចឹងទោះបីជាប្រភេទនវានុវត្តន៍នេះនៅក្នុងផ្នែកហ្នឹងវាអាចប្រឈមមុខនឹងអតិថិជនដោយផ្ទាល់ក៏ដោយប៉ុន្តែការកំណត់រចនាសម្ព័ន្ធហ្នឹងក៏អាចជះឥទ្ធិពលទៅលើបទពិសោធន៍មួយក៏ការប្រើប្រាស់របស់អតិថិជនបានដែរអញ្ចឹងការរៀបចំរបស់ក្រុមហ៊ុននីមួយនីមួយនឹងផលិតផលអាចមានផលប៉ះពាល់ខ្លាំងសូម្បីតែការមាននវានុវត្តន៍ថ្មីនៅក្នុងផ្នែកផ្សេងទៀតក៏ដោយអញ្ចឹងទោះបីជា configuration នេះឬការកំណត់រចនាសម្ព័ន្ធនេះជាការងារនៅក្រោមឆាករបស់ក្រុមហ៊ុននីមួយនីមួយក៏ដោយប៉ុន្តែវាជា goal ធំមួយនៅក្នុងការធ្វើនវានុវត្តន៍របស់ក្រុមហ៊ុនអញ្ចឹងការកំណត់រចនាសម្ព័ន្ធទី1ទូទៅនោះគឺនិយាយអំពីគម្រោងនៃការរកប្រាក់ចំណូលអញ្ចឹងរបៀបនៃការស្វែងរកប្រាក់ចំណូលផ្សេងផ្សេងគឺជានវានុវត្តន៍សំខាន់របស់ក្រុមហ៊ុននីមួយនីមួយអញ្ចឹងសំណួរដែលយើងអាចចោទទៅសួរឬអាចសួរបកមកវិញរបស់ក្រុមហ៊ុននីមួយនីមួយគឺយើងអាចសួរថាតើក្រុមហ៊ុនរបស់អ្នកនឹងបានស្វែងរកប្រាក់ចំណូលតាមវិធីអីខុសគ្នាឬក៏ប្លែកជាងដៃគូប្រកបបច្ចេកឬបទឋានរបស់ឧស្សាហកម្មដែរអត់អញ្ចឹង
តិចនិចដែលយើងអាចធ្វើនវានុវត្តនៅក្នុងការកំណត់រចនាសម្ព័ន្ធនៅក្នុងគម្រោងនៃការរកប្រាក់ចំណូលនោះគឺអាចតាមរយៈការផ្សព្វផ្សាយពាណិជ្ជកម្មអាចបានតាមរយៈការលក់ស៊ីកញ្ចប់តម្លៃដែលអាចផ្លាស់ប្តូរការដាក់ប្រាក់ប្រាស់ឲ្យដោយឥតគិតថ្លៃគឺដូចចំណាយប្រាក់បន្ថែមដើម្បីទទួលបានអត្ថប្រយោជន៍ផ្សេងផ្សេងពេលនឹងការចូលជាសមាជិកឬមួយក៏ premium អ៊ីចឹងទៅអញ្ចឹងឧទាហរណ៍តែខ្ញុំចង់លើកឡើងពីរបៀបនៃការស្វែងរកប្រាក់ចំណូលហ្នឹងគឺ New York Times ដែលគាត់បាន provide ជា subscription ដើម្បីទៅ user របស់គាត់ចំណុចទូទមួយទៀតនៃការកំណត់រចនាសម្ព័ន្ធហ្នឹងគឺការបង្កើតបណ្ដាញទំនាក់ទំនងអញ្ចឹងការបង្កើតទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនដទៃក៏បង្កើនតម្លៃហើយនឹងជានវានុវត្តន៍មួយនៅក្នុងក្រុមហ៊ុនរបស់យើងដែលយើងអាចធ្វើបានដែរអញ្ចឹងសំណួរដែលអាចចោទបានទៅមកកាន់បកមកកាន់ក្រុមហ៊ុនយើងវិញគឺតើក្រុមហ៊ុនយើងបានធ្វើការជាមួយនឹងក្រុមហ៊ុនដទៃឬដៃគូសហការផ្សេងផ្សេងដើម្បីផលិតបាននូវផលិតផលថ្មីដែលក្រុមហ៊ុនផ្សេងផ្សេងអាចបានអនុវត្តដែរអត់អញ្ចឹងក្នុងការតិចនិចនៅក្នុងការបង្កើន innovation នៅក្នុងបណ្ដាញការទំនាក់ទំនងហ្នឹងគឺអាចយើងអាចចង់សម្ព័ន្ធភាពអាចចង់ជាកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមហ៊ុនផ្សេងផ្សេងការលក់ franchise មានដូចជាការបញ្ចូលជាក្រុមហ៊ុនតែមួយឬមួយក្រុមហ៊ុនដែលមានអំណាចគ្រប់គ្រងក្រុមហ៊ុនទូទៅផ្សេងគ្នាអញ្ចឹងឧទាហរណ៍នៅក្នុងនេះគឺក្រុមហ៊ុន Ford ដែលគាត់គឺជា first industrialist ដែល control entire supply chain មានន័យថាក្នុងការ supply chain តាំងពីដើមរហូតដល់ចប់គឺក្រុមហ៊ុនគាត់ជាអ្នកគ្រប់គ្រងទាំងអស់ដែល strategy ហ្នឹងគេខ້ອຍមកគេបាន call ថាជា vertical integration ដែលក្រុមហ៊ុន Ford ជាអ្នកបង្កើតឡើងនៅក្នុងចំណុចមួយទៀតនៃការកំណត់រចនាសម្ព័ន្ធរបស់innovation នេះគឺរចនាសម្ព័ន្ធជា structure នៅក្នុងក្រុមហ៊ុននីមួយៗអញ្ចឹងសំណួរដែលយើងអាចសួរបកគឺតើក្រុមហ៊ុនរបស់យើងនេះមានរចនាសម្ព័ន្ធឬវិធីសាស្ត្រយ៉ាងណាដើម្បីតែទាំងឲ្យមានអ្នកជំនាញថ្មីៗមកចូលរួមឬមកក៏ធ្វើយ៉ាងម៉េចឲ្យក្រុមការងាររបស់យើងនេះមានជំនាញគ្រប់គ្រាន់អញ្ចឹងនៅក្នុង structure នេះយើងអាចប្រើតិចនិកដូចជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលជំនាញឬមកក៏យើងអាចផ្ដល់ប្រាក់លើកទឹកចិត្ត regional management ឬមកក៏ organizational design មួយដើម្បីយើងធ្វើឲ្យក្រុមហ៊ុនយើងកាន់តែមានភាពនវានុវត្តន៍ខ្ពស់អញ្ចឹងដូចដែលក្រុមហ៊ុន Google អញ្ចឹងគាត់មានជា 20% រួមអញ្ចឹងគាត់ឲ្យអតិថិជនឲ្យក្រុមការងាររបស់គាត់ធ្វើការនៅលើ side project ផ្សេងផ្សេងដែលជាឧទាហរណ៍ហ្នឹងគាត់អាច create ទៅជា Gmail ឬមួយក៏ Google SEO បានអញ្ចឹង Google SEO ហើយនៅ Gmail ហ្នឹងគឺជាការបង្កើតឡើងរបស់employee របស់គាត់ទេមួយទៀតដំណើរនៃការអនុវត្តអញ្ចឹងដំណើរនៃការអនុវត្តហ្នឹងគឺតកចោលអញ្ចឹងនិយាយតកតពី process ហើយនឹងវិធីសាស្ត្រនៃការធ្វើការរបស់ក្រុមហ៊ុននីមួយៗអញ្ចឹងតើអ្វីជាចំណុចពិសេសរបស់ក្រុមហ៊ុនក្នុងការចែកចាយផលិតផលសេវាកម្មទៅលើវេទិកានានាអញ្ចឹងដើម្បីធ្វើ process នេះឲ្យបាន innovative យើងធ្វើការស្រង់មតិអ្នកប្រើប្រាស់យើងធ្វើជាការផលិតដែលមានលក្ខណៈបត់បែនសូមឲ្យកាន់សិទ្ធិបញ្ញាឬមកក៏ធ្វើការផលិតតាមការស្នើសុំចឹងយើងចូលទៅក្នុងផ្នែកទី2នៃ10 type of innovation គឺការផ្តល់ជូន
អញ្ចឹង offering នេះគឺជាប្រភេទនវានុវត្តន៍ទាំងឡាយដែលផ្ដោតសំខាន់ទៅលើសេវាកម្មស្នូលរបស់ផលិតផលរបស់សាគីមួយមួយអញ្ចឹងការបង្កើតប្រសិទ្ធភាពនៃផលិតផលហ្នឹងគឺជានវានុវត្តន៍មួយដែលមានភាពលំបាកប៉ុន្តែបើសិនជាក្រុមហ៊ុននោះមានគោលនយោបាយច្បាស់លាស់ក្នុងការដែលធ្វើនវានុវត្តន៍បច្ចេកទេសហ្នឹងនោះមកក៏ការកែលម្អទៅលើការអាចផ្ដល់ប្រយោជន៍ឲ្យក្រុមហ៊ុននោះមានក្នុងរយៈពេលខ្លីអញ្ចឹងនេះហើយជាមូលហេតុដែលធ្វើឲ្យក្រុមហ៊ុនរបស់ Deloitte មួយក៏ដប់នេះហ្នឹងគាត់ណែនាំឲ្យក្រុមរបស់គាត់ផ្ដោតសំខាន់ទៅលើការបញ្ចូលនវានុវត្តន៍ផ្នែកផ្សេងផ្សេងរួមគ្នាដើម្បីឲ្យសេដ្ឋកិច្ចហ្នឹងមានស្ថិរភាពអញ្ចឹងចំណុចទី1នៃការផ្ដោតចូលនៅក្នុងនវានុវត្តន៍នេះគឺការប្រតិបត្តិរបស់ផលិតផលគឺឬក៏ product performance អញ្ចឹង product performance នេះនិយាយទាក់ទងជាមួយនឹងមុខនេះនឹងលក្ខណៈពិសេសអញ្ចឹងក្រុមហ៊ុនដែលបានផលិតនៅផលិតផលដែលមានគុណភាពប្រសើរជាងក្រុមហ៊ុនដទៃនៅហើយអាចលក់បានច្រើនក្នុងតម្លៃខ្ពស់ដែរអត់អញ្ចឹងដើម្បីយើង improve លើ product performance ហ្នឹងយើងអាចធ្វើជា customization ហើយធ្វើមិនឲ្យមានភាពងាយស្រួលក្នុងការប្រើប្រាស់ជាងមុនឬមួយក៏មានការចូលដំណើរការមុខងារឬមួយក៏ការយល់ដឹងពីសុវត្ថិភាពអ្នកតាមប៉ះផ្សេងផ្សេងអញ្ចឹងដូច Spotify គាត់បានធ្វើឲ្យមានភាពងាយស្រួលមែនតើសម្រាប់អ្នកប្រើប្រាស់ដែលគាត់អាចស្ដាប់បទចម្រៀងជា speed លឿនហើយ responsive ហើយនៅ for a user experience របស់គាត់គឺអ្នកប្រើប្រាស់គឺមានភាពងាយស្រួលខ្លាំងមែនតើអញ្ចឹងចំណុចមួយទៀតនៃការផ្ដល់ចូលនៅក្នុង innovation នេះគឺប្រព័ន្ធនៃការផលិតអញ្ចឹង product system អញ្ចឹងផលិតផលនិងសេវាកម្មបន្ថែមគឺជាសំណួរសំខាន់មួយនៅក្នុង product system អញ្ចឹងក្រុមហ៊ុនដែលបង្កើតផលិតផលជាច្រើននោះមានទំនាក់ទំនងជាមួយគ្នាដែរអត់អញ្ចឹងដូចដែលក្រុមហ៊ុន Apple គាត់បានជាបង្កើតជា extension ecosystem ដែល product គាត់អាចធ្វើការជាមួយគ្នាបានឧទាហរណ៍ថា product របស់គាត់មានច្រើនខ្លាំងមែនទែន Apple មានដូចជា iPhone មានដូចជា laptop iMac ផ្សេងផ្សេងជាដើមប៉ុន្តែ product របស់គាត់ទាំងអស់នោះគឺអាច connect គ្នាបានអញ្ចឹងមានភាពងាយស្រួលនៅក្នុងការឲ្យអតិថិជនរបស់គាត់នឹងធ្វើការ connect គ្នារវាងផលិតផលមួយនិងផលិតផលមួយទៀតខ្លាំងមែនតើចូលមកដល់ចំណុចចុងក្រោយរបស់ Ten Wheel of Ten Type of Innovation នេះគឺការបទពិសោធន៍ឬក៏ experience អញ្ចឹងនៅក្នុងបទពិសោធន៍នេះយើងចែកចេញជា4ផ្សេងផ្សេងទៀតហើយប្រភេទនៅវាទាំងនៅវានៅវត្តទាំងបួននៅក្នុង experience នេះគឺសំដៅទៅលើការជួបផ្ទាល់ជាមួយនឹងអតិថិជននិងដំណើរការនៃការផលិតហើយនវានុវត្តន៍ទាំងអស់នោះបានត្រូវធ្វើតេស្តដោយអតិថិជនអញ្ចឹងហើយនវានុវត្តន៍នៅក្នុង experience នេះគឺជានវានុវត្តន៍ដែលអាចពិបាកបំផុតហើយនឹងយើងដែលជាម្ចាស់ក្រុមហ៊ុននេះត្រូវប្រុងប្រយ័ត្នខ្លាំងមែនទែនអញ្ចឹងផ្នែកទី1នៃបទពិសោធន៍គឺសេវាកម្មអញ្ចឹងតើសេវាកម្មរបស់អ្នកបានផ្តល់ទៅជូនបានផ្តល់ជូនទៅអតិថិជននឹងប្រើប្រាស់ដោយរបៀបណាអញ្ចឹងឧទាហរណ៍ថាតើអតិថិជននឹងក៏ពេញចិត្តនឹងសេវាកម្មរបស់ក្រុមហ៊ុនដែរអត់ហើយជាពិសេសនៅពេលដែលមានបញ្ហានីមួយៗតើក្រុមហ៊ុននឹងមានវិធីនានាដោះស្រាយតាមរបៀបណាខ្លះអញ្ចឹងលើកឧទាហរណ៍មួយគឺឧទាហរណ៍ពី Amazon Prime ដែលគាត់ធ្វើឲ្យ product គាត់អាចនឹងដឹកជញ្ជូនបានឆាប់រហ័សខ្លាំងមែនតើពេលខ្លះអាចមានរយៈពេល2ម៉ោងនៅក្នុង metro area ខ្លះខ្លះអាចឧទាហរណ៍មួយដែលយើងអាចនិយាយក្នុងប្រទេសកម្ពុជាបានគឺវិរៈបន្ថែមដែលគាត់មានជា service ដែល deliver ដល់ home
ដល់ផ្ទះផ្ទាល់នឹងគឺក៏ជាឧទាហរណ៍មួយដែលយើងអាចធ្វើនូវវិនិវត្តដើម្បីឲ្យមានភាពងាយស្រួលដល់អតិថិជនរបស់យើងដែរអញ្ចឹងឧទាហរណ៍ថាយើងផ្ញើproduct មួយពីកន្លែងមួយទៅកន្លែងមួយទៀតអញ្ចឹងគាត់មានជា fast shipping នៅពេលដែលយើងទៅដល់កន្លែងហើយយើងមិនបាច់ចាំបាច់ទៅក្រុមហ៊ុនផ្ទាល់យើងមានសេវា delivery ផ្សេងផ្សេងអញ្ចឹងតិចនិចនៅក្នុងការបង្កើននៃនវីនវត្តនៅក្នុងការសេវាកម្មហ្នឹងគឺមានការធានាជូនអតិថិជនឬមួយបន្ថែមសេវាបន្ថែមឬសាកល្បងមុនពេលទិញក៏អាចថាបានមួយទៀតគឺ channel អញ្ចឹង channel នេះតតជាមួយនឹងការគ្រប់គ្រងនិងការកែលម្អទៅសេវាផ្ដល់ជូនផ្សេងផ្សេងអញ្ចឹងក្រុមហ៊ុនទាំងអស់ហ្នឹងបានផ្ដល់ជូនទៅអតិថិជននិងអ្នកប្រើប្រាស់ក្នុងផ្នែកពីក្រុមហ៊ុនមួយខ្លះឧទាហរណ៍ដែលយើងតិចនិចដែលយើងអាចប្រើប្រាស់បានគឺមាន cross selling experience center go direct មួយ on demand មួយ pop up place អញ្ចឹងតាមយើងក្រុមហ៊ុនរបស់យើងនេះបានផ្ដល់ដល់អតិថិជននឹងនៅក្នុងកម្រិតបានប៉ុណ្ណាឧទាហរណ៍មួយគឺ channel គឺ special locks in customer with its special club as well as through ongoing sale និង single use pod អញ្ចឹងក្រុមហ៊ុន Nespresso ហ្នឹងគឺគាត់បានតាក់ទាញក្រុមហ៊ុនរបស់យើងហ្នឹងតាក់ទាញអតិថិជនរបស់គាត់ហ្នឹងតាមរយៈការធ្វើ promotion មួយឬក៏ការផ្ដល់ជាផ្ដល់ជា gift អីមួយទៅកាន់អតិថិជនគាត់វិញអញ្ចឹងមួយទៀតនៅក្នុងបទពិសោធន៍ហ្នឹងគឺ branding ចង់តំណាងនៃការផ្ដល់ជូនអាជីវកម្មផ្សេងៗអញ្ចឹងក្រុមហ៊ុនដែលមានក្រុមហ៊ុនដែលមានរង្វាន់ហ្នឹងមានអត្តសញ្ញាណដែលខ្លួនផ្សេងពីក្រុមហ៊ុនដែលប្រកួតមិនខ្លាំងអញ្ចឹងខ្ញុំចង់លើកឧទាហរណ៍មួយគឺ brand ឈ្មោះថា Patagonia គាត់ជា brand មួយដែលអាច link ជាមួយនឹង government environmental causes ហើយជា unique មួយដែលគាត់អាច connect ជាមួយនឹង outdoor apparel market បានអញ្ចឹងគាត់ធ្វើឲ្យអតិថិជនរបស់គាត់ហើយនឹងពេញចិត្តខ្លាំងហើយនឹងក្រុមហ៊ុនរបស់គាត់មានលើកពីភាពដៃគូប្រកួតប្រជែងរបស់គាត់ទៀតអញ្ចឹងមួយទៀតគឺការចូលរួមរបស់អតិថិជនក៏ជាការសំខាន់ដែរ customer engagement គឺបើការបង្រឹងទំនាក់ទំនងជាមួយអតិថិជនផ្សេងផ្សេងអញ្ចឹងសំណួរដែលអាចចូលក្នុងការក្រុមហ៊ុនរបស់យើងដើម្បីមកកាន innovative ទៅលើការ customer engagement ហ្នឹងគឺតើផលិតផលឬសេវាកម្មផ្ដល់នូវអត្តសញ្ញាណដល់អ្នកប្រើប្រាស់ឬផលិតផលបានក្លាយជាផ្នែកមួយនៃជីវិតពួកគេបានយ៉ាងដូចប្តេចអញ្ចឹងខ្ញុំអាចលើកឧទាហរណ៍មួយគឺ Mercedes ក្រុមហ៊ុន Mercedes ហ្នឹងគាត់បានបង្កើតជាឡានមួយដែលគាត់ធ្វើឲ្យ owner របស់គាត់ហ្នឹងមានអារម្មណ៍ថាខ្លួនឯងជាម្ចាស់របស់ឡានហ្នឹងអញ្ចឹងមានន័យថាឡានរបស់គាត់គាត់អាចភ្ជាប់ជាថា data ឬមកទៅ system អីដើម្បីបញ្ជាក់ថាឡានរបស់របស់ម្ចាស់ Mercedes ហ្នឹងគឺគាត់អាច feel connected to product ដែលក្រុមហ៊ុននឹងបានលើកឡើងអញ្ចឹងtechnic ដែលនៅក្នុងការស្គាល់បង្ហាញដើម្បី innovation ធ្វើបទពិសោធន៍ហ្នឹងគឺមានជា experience simplification ការងារសូនក្នុងការប្រើប្រាស់ mastery personalization ហើយនៅ second គឺក៏ recognition ឯផ្សេងផ្សេងអញ្ចឹងឧទាហរណ៍ថាឡានហ្នឹងមានគាត់អាច set គឺជា system មួយដែលទទួលស្គាល់ថាម្នាក់ customer ហ្នឹងគឺជាម្ចាស់របស់ឡានហ្នឹងពិតប្រាកដមែនហើយនឹងមាន data ផ្សេងផ្សេងដែលអាច show ថា driver ហ្នឹងគាត់
មានកម្មសិទ្ធិភាពទៅលើរបស់គាត់ចា៎អញ្ចឹងខ្ញុំគាត់ថា presentation របស់ខ្ញុំថ្ងៃនេះអស់ប៉ុណ្្នេះហើយអញ្ចឹងអរគុណច្រើនខ្ញុំសូមផ្ដល់ឱកាសឲ្យឈីវិញ Thank you ចាសូមអរគុណបងចំពោះការបកស្រាយនិងលើកយកឧទាហរណ៍ជាក់ស្ដែងយកមកធ្វើការបង្ហាញជូនទៅដល់អ្នកទស្សនាកាន់តែយល់ច្បាស់អំពីការធ្វើនវានុវត្តន៍ជាក់ស្ដែងដោយបងបានលើកឡើងអញ្ចឹងនវានុវត្តន៍គឺយើងអាចអង្គនវាទៅជាទូចទូចនៅក្នុង business របស់យើងផ្ទាល់បានទាំងផ្នែក process ទាំងផ្នែក production ការធ្វើសេវាកម្មអីប្រជាជននៅក្នុងទាំងការលើកកម្ពស់ឲ្យលើកទឹកចិត្តឲ្យបុគ្គលិកគាត់ធ្វើនវានុវត្តន៍អញ្ចឹងឈានដល់ឱកាសនេះក៏យើងចូលទៅដល់វគ្គ Q&A ដូចគ្នាអញ្ចឹងបើសិនជាអ្នកខ្ញុំសូមបញ្ជាក់ជូនម្ដងទៀតបើសិនជាទស្សនិកជនកំពុងតែទស្សនាមានជាសំណួរគាត់អាចត្រប់សំណួរនោះនៅក្នុងការ live ផ្ទាល់បានចា៎អញ្ចឹងបងដាវុធបងមានជាមតិឬក៏យោបល់បន្ថែមទៅលើការបកស្រាយរបស់បងពុគាដែលអត់បងបងអាចបញ្ចេញមតិបានអរគុណចឹងហើយអរគុណពុកគេដែលលើកឡើងទៅលើ10ចំណុចធំធំដែលជាផ្នែកមួយនៃការដែលបង្កើតនវានុវត្តន៍ថ្មីហើយយើងឃើញថាជាក់ស្ដែងអានេះខ្ញុំសូមចូលទៅក្នុងគម្រោងដែលយើងបានធ្វើវិញគឺជាក់ស្ដែងនៅក្នុងគម្រោងរបស់យើងគឺយើងតែងតែផ្ដោតសំខាន់ទៅលើ3ចំណុចនេះដូចគ្នាទី1គឺវាស្រដៀងគ្នាដែរតែលក្ខតតងជាមួយនឹងការ design thinking ដែលយើងផ្ដោតសំខាន់ទៅលើ design នៃគំនិតដោយពីគិលឡើងមិញចំណុចដំបូងគឺយើងបង្កើននូវគំនិតតើតើយើងត្រូវគំនិតរបស់យើងហ្នឹងគូចេញពីចំណុចណាទៅគូតែគូវាយ៉ាងណាដើម្បីឲ្យគំនិតមួយហ្នឹងវាជើជំហានបន្ទាប់ហើយទី2ហ្នឹងគឺជាការដែលយើងយកគំនិតហ្នឹងយកមកសាស្ត្រាជ្រាវទៅលើកម្រិតនៃការអនុវត្តហើយនឹងចុងក្រោយគឺការបត់ពិសោធន៍គេហៅថា experiment ដែលក្នុងហ្នឹងក៏កម្មវិធីរបស់យើងក៏មាន provide ទៅដល់ innovative challenge ដែលក្នុងហ្នឹងយើងផ្តល់ជា kind support ឲ្យគាត់ដើម្បីជួយជំរុញទៅដល់អាជីវកម្មរបស់ពួកគាត់ហ្នឹងទៅលើគំនិតរបស់ពួកគាត់ហ្នឹងឲ្យមានភាពល្អប្រសើរជាងមុនហើយវាគ្រប់គ្រងឲ្យគំនិតរបស់គាត់ហ្នឹងវាឈានទៅមុខមានន័យថាយើងនឹងផ្ដល់ជា kind support ទៅដល់អាជីវកម្មទៅលើការ consultant ពីខាងអ្នកដែលជាជំនាញរបស់យើងហើយយើងក៏ជួយទៅដល់ធ្វើម៉េចឲ្យអាជីវកម្មរបស់គាត់ហ្នឹងមានភាពច្បាស់លាស់ទៅលើការ testing ចូលក្នុង lab ឬក៏បង្កើតនៅ packaging ល្អល្អដែលវាជួយអត្តចត្តពោដល់សង្គមទៅដល់ក្រុមហ៊ុនឬក៏ប្រជាជនរបស់គាត់បាទហើយខ្ញុំបាក់ចង់ឲ្យបងវិជាលើកបន្ថែមដែរថាតើបងវិជាផ្ទាល់យល់យ៉ាងណាដែរចំពោះដោយសារបងមានបទពិសោធន៍ធ្វើការជាមួយនឹងសហគ្រាសតូចមធ្យមមកច្រើនជាង2ឆ្នាំជិត3ឆ្នាំហើយអញ្ចឹងខ្ញុំចង់ដឹងពីភាពឧបសគ្គដែលបងគិតថាពួកគាត់កំពុងជួបប្រទះហើយថាតើបើសិនជាពួកគាត់ចង់ចូលរួមកម្មវិធីរបស់យើងនឹងឬក៏ចង់បង្កើតនវានុវត្តន៍ថ្មីទៅលើអាជីវកម្មរបស់ពួកគាត់នឹងតើតើគាត់គួរតែចាប់ផ្ដើមពីចំណុចណាមួយបន្ថែមទៀតបាទអរគុណវត្តចំពោះសំណួរហើយអង្គថាដូចបានលើកឡើងនៅក្នុងបទបង្ហាញដែរគឺនវានុវត្តន៍ជាទូទៅអាចកើតឡើងនៅគ្រប់ទីកន្លែងគ្រប់រូបភាពបានទាំងអស់អញ្ចឹងដើម្បីអាចជំរុញឲ្យខាងសហគ្រាសអាជីវកម្មយើងគាត់អាចចាប់ផ្ដើមបង្កើតបាននៅនវានុវត្តន៍ហ្នឹងគឺត្រូវចាប់ផ្ដើមពីផ្នត់គំនិតមកមុនអាចឲ្យគាត់មើលឃើញថា
ជាក់ស្ដែងគឺគាត់មានលទ្ធភាពក្នុងការធ្វើនវានុវត្តន៍បានដូចគ្នាហើយអាចចាប់ផ្ដើមពីគ្រប់រូបភាពបានទាំងអស់មិនថាតូចធំកម្រិតណាប៉ុណ្ណោះទេហើយខ្ញុំឃើញដែរនៅក្នុងសំណួរនៅក្នុង Facebook មិញឃើញមានគេសួរមកថាតើតោងនឹងនៅពេលដែលយើងចាប់ផ្ដើមអនុវត្តនៅនវានុវត្តន៍អភិវឌ្ឍនៅគំនិតនវានុវត្តន៍នឹងតើនឹងជួបបញ្ហាអ្វីខ្លះខ្ញុំគិតថាវាជាទូទៅគឺវាត្រូវចាប់ផ្ដើមដំបូងបំផុតគឺការបង្កើតនៅគំនិតនវានុវត្តន៍ហ្នឹងឯងដែលយើងនឹងមាន webinar មួយវគ្គទៀតនៅក្នុងចុងសប្តាហ៍នេះដែលនិយាយពីប្រភពនៃគំនិតនវានុវត្តន៍ហ្នឹងដើម្បីបង្ហាញជូនទៅដល់ខាងម្ចាស់អាជីវកម្មដែលគាត់មានចំណាប់អារម្មណ៍បន្ថែមវាថាតើយើងអាចទៅគំនិតនវានុវត្តន៍ហ្នឹងបាននៅកន្លែងណាអញ្ចឹងមិញយើងបាននិយាយទី1គឺចាប់ផ្ដើមពីផ្នត់គំនិតមកមុនថាម្ចាស់អាជីវកម្មគាត់គិតថាគាត់អាចធ្វើនវានុវត្តន៍បានគាត់ចង់ធ្វើនវានុវត្តន៍ហើយយើងចាំទៅជជែកគ្នារឿងថាតើយើងទៅគំនិតនវានុវត្តន៍ហ្នឹងនៅកន្លែងណាបាទហើយបានយើងទៅនិយាយទៅថានៅពេលណាដែលយើងមានគំនិតនវានុវត្តន៍ហើយតើយើងយកគំនិតនវានុវត្តន៍ហ្នឹងទៅឲ្យคล้ายទៅជាការពិតដោយវិធីណាបាទតែជាទូទៅគឺយើងមាននៅ tool មួយចំនួនដែលយើងប្រើប្រាស់ក្នុងកម្មវិធី iStory របស់យើងគឺ design thinking អញ្ចឹងគឺយើងមានគំនិតដែរថាយើងចង់បង្កើតនៅផលិតផលលក្ខណៈបែបនេះសេវាកម្មលក្ខណៈបែបនេះឬក៏ចង់ច្នៃដំណើរការការងាររបស់យើងនៅក្នុងសហគ្រាសរបស់យើងនឹងឲ្យវាទៅជារូបរាងបែបនេះតើនឹងត្រូវ design គំនិតនឹងឲ្យវាคล้ายទៅជាការពិតដោយវិធីណាដែលយូរទៅគឺយើងត្រូវគិតមើលថាតើយើងនឹងបើយើងក្នុងនាមជាអ្នកប្រើប្រាស់ឬក៏ក្នុងនាមជាអ្នកបុគ្គលិកក្នុងក្រុមហ៊ុននឹងតើត្រូវ design process នឹងត្រូវ design ផលិតផលនឹងឲ្យមិនឲ្យឆ្លើយតបទៅនឹងតម្រូវការការចង់បានរបស់ខាងអ្នកប្រើប្រាស់នឹងយើងឃើញថាដែលប្រប៉ានៅពេលដែលគាត់ចូលទៅអនុវត្តនឹងគឺការ define ដំបូងការសិក្សាហើយនឹងវាតម្លៃទៅលើគំនិតនវានុវត្តនឹងអត់ទាន់ច្បាស់អញ្ចឹងទៅនៅពេលណាដែលគាត់ចូលទៅអនុវត្តក៏វារៀងសពេចសពលអញ្ចឹងវាជាអីដែលយើងបានជួបប្រទះក្នុងរដូវកាលទី1ដូចគ្នាគឺម្ចាស់អាជីវកម្មគាត់ដឹងតែ idea គាត់អញ្ចឹងតែ idea ហ្នឹងវាថ្មីនៅក្នុងកន្លែងណាវាបង្កើតនៅគុណតម្លៃអ្វីខ្លះដល់ខាងក្រុមហ៊ុនរបស់គាត់ខាងសហគ្រាសរបស់គាត់គឺអាហ្នឹងត្រូវ define ឲ្យច្បាស់តាំងពីដើមទៅជាងនៅពេលណាដែលគាត់យកទៅអភិវឌ្ឍជាសេវាកម្មផលិតផលគឺវាមានភាពងាយស្រួលដូចគ្នាដែរហើយនៅពេលណាដែលគាត់ដឹងហើយគាត់អាចមានជំនាញមួយទៀតក្នុងការរៀបជាផែនការជំហានតើជំហានដំបូងគាត់ត្រូវធ្វើឲ្យគេដូចមុនបាននិយាយអញ្ចឹងគឺជំហានទី1គឺគាត់ត្រូវការរៀបចំជា design ជា plan design ជាគំរូផលិតផលបាទជាផលិតផលចំណីអាហារទេគាត់ត្រូវមានជាបាទជាភាសាទូទៅគេហៅថាប៉ាន់ហ្នឹងតែបើយើងនិយាយភាសាអង់គ្លេសហៅថា prototype នឹងមានន័យថាជាផលិតផលគំរូមួយដើម្បីបន្តមកទៀតយកអានឹង
ចូលទៅក្នុង lab ដើម្បីគេមើលឃើញថាតើវាមានសុវត្ថិភាពអត់វាអាចយកទៅផលិតទ្រង់ទ្រាយធំកើតអត់ហើយបានយើងចប់ពីនេះបានយើងអាចយកអានឹងទៅពង្រីកបន្ថែមនៅក្នុងសហគ្រាសយកអា prototype នឹងទៅអនុវត្តជាក់ស្ដែងអញ្ចឹងទៅអញ្ចឹងតើគាត់មាននៅវិធីសាស្ត្រក្នុងការផែនការក្នុងការរៀបជា step by step ជំហានមួយជំហានមួយជំហានអញ្ចឹងមិនគាត់អាចការអនុវត្តនឹងវាប្រកបដោយការរលូនដូចគ្នាដែរហើយកន្លែងទៅនឹងក៏ទាមទារមាននៅផ្នែកកំណត់មួយដូចគ្នាថាមិនមែនគ្រប់គំនិតនវានុវត្តដែលយើងគិតចេញមកយើងនឹងត្រូវអនុវត្តទេចាំមិនគេមានជំហានក្នុងការឲ្យយើងសាកល្បងបង្កើតជាផលិតផលគំរូសិនហើយយកទៅតេស្តជាមួយអតិថិជនតេស្តជាមួយទីផ្សាររុញចូលទៅក្នុងបន្ទប់ពិសោធន៍ទៅព្រោះថាមិនមានគ្រប់ផលិតផលតែយើងចេញមកថ្មីចំនួន10មុខយើងនឹងត្រូវផលិតទាំង10ទេចឹងយើងអាចថាយើងជួសរើសយកតែ2អញ្ចឹងទៅយើងយកអានឹងទៅពង្រីកតាមក្នុងសហគ្រាសរបស់យើងទៅអញ្ចឹងមានជា idea ក្នុងការចែករំលែកប៉ុណ្ណឹងចាបងអឺខ្ញុំសូមបន្ថែមតិចបងខ្ញុំគិតថានេះជាចំណុចមួយដែលល្អមែនតើព្រោះថាពេលខ្លះនៅពេលដែលការដែលយើងយកទៅ product testing ហ្នឹងខ្ញុំជឿថាយើងនឹងមានជាការដែលធ្វើជា questionnaire ជាការស្រាវជ្រាវបន្ថែមទៀតពីអតិថិជនរបស់យើងថាប្រសិនបើយើងមានផលិតផលនេះតើគាត់ពេញចិត្តកម្រិតណាអាហ្នឹងគឺជាការធ្វើតេស្តមួយមិនមែនតេស្តយកផលិតផលធ្វើតេស្តប៉ុន្តែជាការតេស្តទៅលើអតិថិជនរបស់គាត់វិញបាទហើយបទពិសោធន៍ខ្ញុំផ្ទាល់បងខ្ញុំឃើញថាអ្នកដែលគាត់ចូលរួមហ្នឹងគឺគាត់ភាគច្រើនគឺគាត់គិតថានៅពេលដែល win award គឺគាត់ត្រូវធ្វើម៉េចបង្កើតនៅផលិតផលថ្មីសេវាកម្មថ្មីឬក៏អ្វីមួយដែលថ្មីដែលប្លែកអ្វីដែលយើងបានសាស្រាវជ្រាវមកខ្ញុំគិតថាការដែលធ្វើ win award វាមិនចាំបាច់ថាតតផលិតផលថ្មីយើងអាចសង្កត់ថានៅក្នុងក្រុមហ៊ុនយើងមួយយើងមានតែប្រភេទយើងមានតែប្រភេទសុំសុំតបាទសូមបន្តបន្តិចបាទតកតំខ្លាំងគឺចង់បញ្យោប្រាប់គាត់ថាការធ្វើនូវវិនិវត្តហ្នឹងអត់ចាំបាច់តតែផលិតផលថ្មីឬក៏សេវាកម្មថ្មីចេះស្ដាយនៅពេលដែលគាត់មើលមកលើខាងក្នុងក្រុមហ៊ុនរបស់គាត់គឺគាត់មើលឃើញថាគាត់អាចផ្លាស់ប្ដូរទម្រង់ណាមួយខ្ញុំឧទាហរណ៍ថានៅពេលដែលគាត់ត្រូវផលិតស្លឹកប្រេងសាក្រៃមួយនៅពេលដែលគាត់ហោដងគឺគាត់ផលិតបែបប្រពៃណីរបស់គាត់គឺគាត់អាចផលិតដើម្បីបានមួយដបហ្នឹងឬក៏បានចំនួន1លីត្រហ្នឹងគឺគាត់ត្រូវចំណាយពេលប្រហែលនេះថ្ងៃហើយគាត់ត្រូវប្រើ10ជំហានអីចឹងទៅដើម្បីផលិតបានប៉ុន្តែនៅវិញនៅវត្តដែលយើងចង់និយាយកន្លែងនេះគឺវាអាចបូកផ្សំថាគាត់អាចគិតសិក្សាទៅលើគំនិតអីថ្មីថាតើគាត់អាចផលិតបានរយៈពេល1លីត្រហ្នឹងគាត់អាចចំណាយពេលត្រឹមតែមួយថ្ងៃបានទេហើយអាចចំណាយត្រឹមតែ5ជំហានបានទេអាហ្នឹងគឺជា question មួយនៅពេលដែលគាត់រកឃើញកន្លែងហ្នឹងហើយមានន័យថាគាត់បានកាត់បន្ថយពេលវេលាគាត់បានកាត់បន្ថយថវិកាហើយជឿជាក់ថា product មួយចំនួនវាអាចធ្វើឲ្យតន់ពេលវេលាចឹងវាអាចមានលទ្ធភាពល្អទៀតអញ្ចឹងខ្ញុំជឿជាក់ថាទាំងអស់ហ្នឹងឯងគឺជាអ្វីដែលកម្មវិធី iSorry ក៏ដូចជា Novin Award ខ្លួនឯងផ្ទាល់ជាអត្តន័យផ្ទាល់គឺវាមានលក្ខណៈបែបហ្នឹងអូខេបងចឹង
ខ្ញុំទទួលបានសំណួរមុននេះស្រដៀងនឹងការលើកឡើងនៃបងរបស់បងវត្តដែរអញ្ចឹងចង់ឲ្យវាគ្មិនទាំងពីររូបមានជាមតិអីបន្ថែមចំពោះសំណួរថាតើយើងអាច define ឬក៏ divide ភាពខុសគ្នារវាង product development ជាមួយនឹង innovation ថ្មីបានដែរអត់បងចាបងមានជាមតិអីបន្ថែមបងអាច start បានបងវិជាជាទូទៅ research ហើយនិង development គឺជាជំហានមួយក្នុងការនាំមកនៅនវានុវត្តន៍បានន័យថានវានុវត្តន៍វាអាចកើតឡើងដោយឯកឯងទេមិនជាពេលខ្លះដូចម្ចាស់ជីវកម្មគាត់អង្គុយទៅគាត់នឹកឃើញមានគំនិតល្អមួយអញ្ចឹងទៅប៉ុន្តែគំនិតល្អហ្នឹងវាអាចក្លាយជាការពិតទេបើសិនជាអត់មានអា process ទាក់ទងនឹងការធ្វើ research and development ហ្នឹងចឹងគឺថតដូចផលិតផលមួយ Apple ទូរស័ព្ទ iPhone ហ្នឹងចឹងគឺជានវានុវត្តន៍ទូរស័ព្ទហ្នឹងខ្លួនឯងគឺជានវានុវត្តន៍តែក៏វាពាក់ព័ន្ធនឹងការសិក្សាស្រាវជ្រាវហើយនឹងអភិវឌ្ឍផលិតផលនឹងអស់រយៈពេលច្រើនឆ្នាំមែនទែនអត់ដឹងតែខាងក្រុមហ៊ុន Apple នឹងគាត់សិក្សាស្រាវជ្រាវអភិវឌ្ឍផលិតផលនឹងមកប្រហែលឆ្នាំទេបងគាត់ចេញជាទូរស័ព្ទ iPhone នឹងអញ្ចឹងសម្រាប់ខ្ញុំវាមិនមែនជាពីផ្សេងគ្នាទេគឺជាវាគឺជាជំហានមួយនៃការនាំមកនៅនៅវិនិវត្តន៍ដូចគ្នាដែរបាទអញ្ចឹង product development មិនយើង develop ម្ដងចេញជាផលិតផលដែលអត់ខ្ចោះអាចចូលទីផ្សារបានទេវាជា ongoing process យើង research បណ្ដា develop បណ្ដាចូលមកវិភាគហើយ research បណ្ដាទៀត develop បណ្ដាទៀតបានត្រូវចេញជាវិនិវត្តន៍ហ្នឹងโอเคបងចាអញ្ចឹងដោយសារតែកត្តាពេលវេលាខ្ញុំគាត់ថាខ្ញុំមានមួយសំណួរទៀតចង់សួរទៅកាន់វាគ្មិនបងទាំងពីរដែលថាតើ SME នៅក្នុងប្រទេសកម្ពុជាយើងតើគាត់គួរតែ repair ឬក៏ be ready យ៉ាងណាខ្លះចំពោះការធ្វើនវានុវត្តន៍នឹងអញ្ចឹងបងចាបងពុគីឬក៏បងវិជាអាចមានជាយោបល់អីទៅលើ question នឹងដែរអត់បងចំពោះខ្ញុំខ្ញុំគិតថាសម្រាប់ SME ជាវិញ្ញាបនបត្រដើម្បីគាត់ឈានទៅដល់ការមានប្រកបដាក់ក្នុងបានគឺគាត់ត្រូវសិក្សាសិនថាតើក្រុមហ៊ុនរបស់គាត់នៅដាច់ប្រការផ្នែកអីខ្លះអញ្ចឹងមុននឹងធ្វើនវានុវត្តន៍បានក្រុមហ៊ុនយើងត្រូវស្គាល់ខ្លួនឯងច្បាស់សិនថាខ្លួនឯងនៅខ្វះខាងអីខ្លះហើយនវានុវត្តន៍លើផ្នែកអីគឺជានវានុវត្តន៍កតាដំបូងបង្អស់ដែលយើងធ្វើនវានុវត្តន៍លើក្នុងក្រុមហ៊ុនរបស់យើងអញ្ចឹងដើម្បី identify មកតរកនៅបញ្ហាដែលជានវានុវត្តន៍ដំជុំនេះដំបងរបស់ក្រុមហ៊ុនមួយគឺថាអត់ស្រួលទេប្រវត្តិខ្លះមែនតើអញ្ចឹង company ទាំងអស់គាត់ត្រូវ analyze សិនថាក្រុមហ៊ុនរបស់គាត់ហ្នឹងនៅលក្ខខណ្ឌខ្លះបាទចង់ឆុងដោយសារតែពួកគេបានលើកចំណុចមួយដែលសំខាន់មែនទែនហើយខ្ញុំយល់ស្របនឹងគឺដំបូងបំផុតគឺត្រូវចាប់ផ្ដើមបង្កើននៃការយល់ដឹងរបស់ខាងម្ចាស់ជីវកម្មតទៅនឹងនវានុវត្តន៍ឲ្យគាត់
ភាសាអង់គ្លេសហៅថា aware បានន័យថាគាត់អាចសង្កេតឃើញចាប់បានសង្កេតឃើញពីឱកាសក្នុងការធ្វើនវានុវត្តន៍នៅក្នុងសហគ្រាសរបស់គាត់នឹងនវានុវត្តន៍វាអាចកើតឡើងពីទី1ការផ្លាស់ប្ដូរនៅក្នុងសង្គមសេដ្ឋកិច្ចអីផ្សេងផ្សេងដូចយើងបានទៅជ័យគ្នាមកបាត់មហាអញ្ចឹងនវានុវត្តន៍មួយចំនួនទៀតគឺកើតឡើងពីបញ្ហាប្រឈមជាក់ស្ដែងដែលម្ចាស់ជីវកម្មជួបប្រទះនៅក្នុងប្រតិបត្តិការរបស់គាត់ហើយគាត់ជារករោគជាដំណោះស្រាយមួយដើម្បីដោះស្រាយនៅបញ្ហានឹងដូចពន្យល់លើកឡើងនិយាយយ៉ាងថាប្រតិបត្តិការផលិតកម្មរបស់គាត់ឥឡូវ10ជំហានស្មុគស្មាញមែនទេអញ្ចឹងគាត់ចាប់ផ្ដើម aware ថានឹងវាជាបញ្ហាប៉ុន្តែវាក៏ជាឱកាសក្នុងការធ្វើនវានុវត្តន៍ដូចគ្នាដែរអញ្ចឹងគាត់អាចជាយឹមយកអានឹងទៅគិតមើលបន្ថែមទៀត design វាមិនឲ្យវាកាន់តែអត់ស្មុគស្មាញហើយមានប្រសិទ្ធភាពមានផលិតភាពខ្ពស់ទៀតអញ្ចឹងអានឹងការដែលគាត់មាននៅ awareness ការសង្កេតឃើញបែបហ្នឹងនឹងជួយឲ្យគាត់ទទួលបាននៅគំនិតនវានុវត្តន៍ថ្មីថ្មីហើយពេលគាត់មានគំនិតហើយគឺងាយស្រួលទេអញ្ចឹងខាង high story នឹងទីណាជួយគាត់ក្នុងការយកអា idea ហ្នឹងឲ្យទៅខ្លាយទៅជាការពិតអញ្ចឹងបើអ្នកចូលរួមស្ដាប់ពេលនេះកត្តាខ្លួនមានគំនិតល្អគំនិតនវានុវត្តន៍ហើយគុំរកស្ទាក់ស្ទើរគឺចាប់ផ្ដើមមើលក្នុងពាក្យរបស់ខាងកម្មវិធី iStory របស់យើងហើយចាប់ផ្ដើមសរសេរអានឹងចូលមកហើយយើងនឹងមាន process ក្នុងការជួយទាំងអស់គ្នា polish បានន័យថា polish ធ្វើឲ្យគំនិតហ្នឹងកាន់តែភ្លឺឡើងភ្លឺឡើងហើយនឹងអាចខ្លាយទៅជាការពិតបានខ្ញុំសូមលើកបន្តិចបងជាក់ស្ដែងអានេះខ្ញុំគិតថាវាជាចំណុចសំខាន់មែនតើហើយខ្ញុំគិតថាវាជាក្តីមួយដែលកុំឲ្យអ្នកផ្សេងទៀតឬក៏ SME គាត់បារម្ភមានន័យថាបើឆ្លើយទៅសំណួរដែលចេញសួរមិញគឺខ្ញុំបន្ថែមបន្តិចពីលើពួកគេនឹងបងគឺខ្ញុំគិតថាគឺគាត់ក្រៅពីស្គាល់ខ្លួនឯងគាត់គួរតែដឹងថាតើបច្ចុប្បន្នភាពពួកយើងគិតនៅវិញ្ញាណវត្តខ្ញុំគិតថាយើងគិតភាពទៅមុខឯង future thinking ហ្នឹងអនាគត thinking ahead គិតទៅមុខទីថាតើទៅមុខទៀតយើងអាចទៅទម្រង់បែបណាអនាគតបែបណាអញ្ចឹងយើងត្រូវមើលឲ្យទៅកន្លែងហ្នឹងហើយបើសិនជាយើងគិតថាតើគេអតិជនទៅទម្រង់បែបនេះយើងអភិវឌ្ឍទៅគំនិតអីមួយឬក៏សេវាកម្មអីមួយខ្ញុំជឿថាវាប្រហែលជាសមស្របហើយវាជាឱកាសមួយងាយស្រួលនៅក្នុងការគេថាអន្តរនៅក្នុងបរិបទថ្មីក៏ប៉ុន្តែពេលខ្លះអានេះក៏ជារឿងមួយដែលយើងបបិសោផ្ទាល់ខ្លួនទាំងបេក្ខជនដែលគ្រប់ចូលរួមកម្មវិធីប្រកួតអៃសេរីរដូវកាលមុនទាំង15រូបអញ្ចឹងពេលដែលគាត់ចាប់ផ្ដើមដំបូងបំផុតគឺគាត់ប្រាប់ថាខ្ញុំមានគំនិតបែបនេះខ្ញុំចង់ធ្វើនេះអេអញ្ចឹងទៅក៏ប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើម design គំនិតហ្នឹងគឺគាត់បានឃើញថាគាត់បានរកឃើញនៅគំនិត B មួយទៀតដែលជាគំនិតមួយថ្មីស្រឡាញ់ហើយគិតត្រឹមតែរយៈពេល1ថ្ងៃទេអញ្ចឹងអា B ហ្នឹងគឺវាល្អមែនតើសម្រាប់ជាង A ហ្នឹងហើយសួរថា B ហ្នឹងកើតចេញពីពេលណាគឺកើតចេញគ្រប់ពេលវេលាគ្មានដែនកំណត់ទេអញ្ចឹងប៉ុន្តែគឺអ្វីដែលគាត់បានធ្វើគឺគាត់បានគិត A ហើយអញ្ចឹងមានន័យថាគាត់ readyទៅលើចំណុច A ហ្នឹងមួយដែលជាចំណុចគោលហើយនៅពេលដែលគាត់បានអភិវឌ្ឍទៅលើគំនិតរបស់គាត់បន្ថែមទៀតគាត់ឃើញមាន B C D A អញ្ចឹងហើយគាត់នឹង pick up ទៅលើគំនិតណាមួយដែលគាត់គិតថានេះជាគំនិតមួយដែលពិតជាជួយទៅដល់ការអភិវឌ្ឍទៅលើអាជីវកម្មរបស់ពួកគាត់ឲ្យមានភាពល្អប្រសើរហើយសង្កត់ថាពេលខ្លះដូចយើងបានបបិសោតផ្ទាល់ខ្លួនអញ្ចឹងពេលខ្លះគាត់ថាគាត់គិតថាចាញ់ទៅបញ្ចេញបានម្សិលមិញហ្នឹងឯងដែលជាគំនិតមួយហើយយើងឃើញថាអាគំនិតភ្លាមភ្លាមហ្នឹងមិនថាភ្លាមភ្លាមមិនថាពេលណាមួយជាក់លាក់ណាមួយគឺវាពិតជាមួយដែលថ្មីហើយអាហ្នឹងហើយគឺជាការដែលបើកឱកាសឲ្យពួកគាត់នៅពេលដែលគាត់ចូលរួមកម្មវិធី Isori គឺបើកឱកាសពួកគាត់ហ្នឹង
ហ៊ានគិតហ៊ានធ្វើហើយនឹងហ៊ានអនុវត្តទៅលើកម្រិតទាំងអស់ហ្នឹងបាទអញ្ចឹងខ្ញុំគិតថាពីខ្ញុំមានប៉ុណ្ណឹងអរគុណឆេងចាអរគុណបងដោយសារតែពេលវេលាយើងមានកំណត់អញ្ចឹងខ្ញុំទទួលបានសំណួរមួយទៀតហើយយើងនឹងបិទការវគ្គនៃ Q&A នេះអញ្ចឹងមានសំណួរមួយដែលគាត់បានសួរថាតើនៅវិនវត្តដើរតួនាទីចម្បងអ្វីខ្លះទៅលើដំណើរការនៃផលិតផលអញ្ចឹងវាគ្មិនទាំងពីរបងវិជាឬក៏បងពុគីអាចមានជាយោបល់ទៅលើសំណួរនេះបន្ថែមឈិងសុំអាចសុំសំណួរម្ដងទៀតបាទចាចាបងគាត់បានសួរថាតើនវានុវត្តន៍ដើរតួនាទីចម្បងអ្វីខ្លះទៅលើដំណើរការនៃការផលិតproduction process នវានុវត្តន៍ជាទូទៅគឺយើងដូចវិគីបានលើកឡើងចឹងវាមាននវានុវត្តន៍មួយប្រភេទហ្នឹងគេហៅថាជានវានុវត្តន៍ខាងផ្នែក process ហ្នឹងខាងផ្នែកដំណើរការហ្នឹងគឺជាការព្យាយាមរិះរក model ដំណើរការថ្មីថ្មីណាដែលជួយឲ្យការងារប្រតិបត្តិការនៅក្នុងអាជីវកម្មហ្នឹងកាន់តែមានប្រសិទ្ធភាពកាន់តែមានផលិតភាពខ្ពស់អញ្ចឹងបើយើងនិយាយពីដំណើរការផលិតកម្មត្រឡប់ទៅឧទាហរណ៍បងប្អូនដូចមកនេះឥឡូវនេះគាត់ត្រូវការធ្វើ10ជំហានបងគាត់អាចផលិតបានផលិតផលមួយមុខនឹងអញ្ចឹងបើសិនជាគាត់ជាអ្នកមានផ្នត់គំនិតចង់នឹងធ្វើនវានុវត្តន៍ដើម្បីឲ្យការងាររបស់គាត់កាន់តែមានប្រសិទ្ធភាពមានផលិតភាពអញ្ចឹងគាត់សិក្សាមើលអង្គុយជាមួយនឹងខាងក្រុមការងារខាងផ្នែកផលិតកម្មរបស់គាត់ទៅជជែកគ្នាមើលថាតើសប្តាហ៍ថ្ងៃនេះយើងធ្វើការងារអីគេខ្លះដែលវាអត់សង់តង់គ្នាវាធ្វើឲ្យការផលិតរបស់យើងកាន់តែយូរយើងកាត់អាចកាត់ដំណាក់កាលណាចេញបានយើងអាចច្បាច់ដំណាក់កាលណាចូលគ្នាបានពី10ជំហានមកសល់5ជំហានហើយធ្វើឲ្យវារលូនអញ្ចឹងអានឹងគឺជាការចាក់ឫសពលរបស់ខាងនវានុវត្តន៍ទៅលើដំណើរការផលិតកម្មហ្នឹងឯងគឺអាចជួយឲ្យផលិតកម្មហ្នឹងកាន់តែមានប្រសិទ្ធភាពហើយនឹងកាន់តែមានផលិតភាពខ្ពស់ហ្នឹងសូមលើកជាឧទាហរណ៍មួយនៅក្នុងការនវានុវត្តន៍សម្បងនៃការដំណើរការនៃការផលិតហ្នឹងខ្ញុំអាចលើកឧទាហរណ៍មួយគឺមីក្រូណាមអញ្ចឹងមីក្រូណាមគឺជា franchise មួយដែលធំខ្លាំងមែនតើដែលគាត់ sell franchise ទៅលើប្រទេសផ្សេងផ្សេងមួយតាមតំបន់ផ្សេងផ្សេងប៉ុន្តែមីក្រូណាមគាត់បាន enable process មួយគឺថាគាត់ឲ្យ franchise របស់គាត់ហ្នឹងមានអត្ថប្រយោជន៍ដើម្បីផលិតលើ product អីមួយដែលមនុស្សនៅក្នុងតំបន់ហ្នឹងគាត់នឹងអាចចូលចិត្តឧទាហរណ៍ថា McDonald's Egg Muffin អញ្ចឹង McDonald's Egg Muffin ហ្នឹងគឺជាការផលិតរបស់ franchise របស់គាត់ទេអញ្ចឹងមិនមែនជាការចេញពីដើមរបស់ McDonald's ហ្មងអញ្ចឹងនេះគឺជា example មួយដែល process innovation ហ្នឹងអាចធ្វើឲ្យមិនដូចបងជាងនិយាយមុនអញ្ចឹងគឺតកតជាមួយនឹង process ហ្នឹងធ្វើឲ្យលឿនជាងមុនមកយើងអាចបកកានជា new product អីថ្មីថ្មីបានទៀតចា៎អរគុណ
បាទសូមបន្ថែមបើសិនពួកគេលើកឡើងរឿង McDonald's ហើយខ្ញុំក៏ជាអតិជនគេហៅថាអាសាញ៉ាំដែរអញ្ចឹងណាហើយក៏ធ្លាប់មានពួកម៉ាក់ក៏ធ្វើការនៅក្នុងនឹងដែរបើយើងឃើញពី production នៃការផលិត McDonald's មួយដើម្បីបានសាំងវិញមួយនឹងឬក៏ burger យើងញ៉ាំមួយនឹងបើគិតទៅវាមានច្រើន step ដែរក៏ប៉ុន្តែការដែលរៀបចំទៅលើអាផលិតកម្មរបស់គេនៅមិនផលិតការរៀបចំការវិក្កយបរបស់គេខ្ញុំមានន័យថាធម្មតានំប៉័ងដែលបានញ៉ាំវាត្រូវការឆ្លងកាត់ការអាំងសាច់ជ្រូកទៅចៀនទៅអីឬក៏សាច់គោសាច់មាន់ទៅចៀនហ្នឹងទៅហើយដាក់បន្លែអីចឹងទៅហើយនឹងខ្ចប់ប៉ុន្តែមានន័យថាទីមួយគឺគាត់បានយកដឹងខ្ពស់ទៅលើការរៀបចំអាចង្វាក់ហ្នឹងឲ្យវាមានភាពបតិកលាគ្នាពីមនុស្សតែម្នាក់អាចកាន់ production ហ្នឹងបានតែឯងដោយសារតើការដែលរៀបចំពីដើមដល់ចុងគឺវាត្រូវផ្លូវមកមកផ្លូវកន្លែងគិតលុយឬកន្លែងទទួលយកតែម្ដងអញ្ចឹងសូម្បីតើការវិក្កយបត្រការបិទក្រដាសបិទអីហ្នឹងគឺគេ ready ទាំងអស់គេ system ready ទាំងអស់អញ្ចឹងនៅពេលដែលវាជួយឲ្យគេខ្លះទីមួយវាជួយឲ្យអ្នកដែលគាត់ជាបុគ្គលិកធ្វើការហ្នឹងគឺគាត់ត្រូវការតែម្នាក់គាត់ចំណេញមនុស្សបាត់ហើយទី2គឺលឿនមែនតើយើងខ្ញុំអាចនិយាយបានថាខ្ញុំទៅញ៉ាំ burger ណាគឺ McDonald's គឺជាកន្លែងដែល provide នៅ fast food ដែលលឿនមែនតើគាត់ទៅខ្ចប់ភ្លាមភ្លាមយកបានមកអញ្ចឹងសួរថាតើអាហ្នឹងគឺជាអីអាហ្នឹងគឺជានវានុវត្តន៍ហើយក៏ជា process innovation គឺនវានុវត្តន៍ទៅលើសេវាផលិតកម្មហ្នឹងឯងដែលវាមានភាពងាយស្រួលទៅដល់អតិថិជនហើយវាងាយស្រួលទៅដល់គេធ្វើការទៀតវាចំណេញទាំងពេលវេលាគាត់លក់បានច្រើនហើយគាត់ចំណាយតិចនៅក្នុងការប្រតិបត្តិការផលិតរបស់គាត់បាទបងខ្ញុំសង្ឃឹមថាអ្នកចូលរួមទស្សនាថ្ងៃហ្នឹងគាត់ពិតជាទទួលបាននៅព័ត៌មានយ៉ាងក្បោះក្បាយទាក់ទងទៅនឹងនវានុវត្តន៍ដោយសារតែបងបងបានលើកជាឧទាហរណ៍មកជាច្រើនហើយជាមួយនឹងមតិយោបល់បន្ថែមទៀតអញ្ចឹងដោយសារតែកុំឲ្យតែពេលវេលាអញ្ចឹងទៅនាងខ្ញុំសូមធ្វើការណែនាំជូនទៅកាន់អតិថិជនជាអធិស្ឋានជួយដល់ការអ្នកទស្សនាអំពីអាយ story រដូវកាលទី2តែម្ដងដោយសារតែឥឡូវនេះនៅពេលបច្ចុប្បន្ននេះយើងក៏មានបើកនៅវគ្គអាយ story រដូវកាលទី2ហើយអញ្ចឹងខ្ញុំសូមជូន slide ចា៎ជាក់ស្ដែងដោយបានមើលបងបងបានឃើញនៅក្នុង slide នេះដែរគឺយើងកំពុងតែបើកនៅការដាក់ពាក្យចូលរួមសម្រាប់ cohort ទី2ដែលកម្មវិធី iSorry គឺជាគម្រោងរយៈពេល2ឆ្នាំដោយនាងខ្ញុំបានជម្រាបជូននៅដើមកម្មវិធីអញ្ចឹងយើងផ្ដោតទៅលើសហគ្រាសដែលគាត់មកពីខេត្តសៀមរាបបាត់ដំបងនិងបន្ទាយមានជ័យសម្រាប់ធ្វើការដាក់ពាក្យចូលរួមនៅក្នុងកម្មវិធីរដូវកាលទី2នេះអញ្ចឹងសម្រាប់រដូវកាលទី2នេះយើងបានចាប់ផ្ដើមបើកនៅពាក្យចូលរួមតាំងពីថ្ងៃទី20ខែឧសភាម្ល៉េះអញ្ចឹងយើងនឹងបិទនៅការទទួលពាក្យនៅថ្ងៃទី20មិថុនាតែបងបងអាចព្យាយាមតាមដាននៅព័ត៌មានបន្ថែមក្នុងករណីដែលយើងមានការបន្តទទួលពាក្យបន្ថែមទៀតយើងអាច extend ថ្ងៃបន្ថែមក្នុងការទទួលពាក្យអញ្ចឹងសម្រាប់កម្មវិធីនឹងដែរយើងនឹងធ្វើការជ្រើសរើសយកម្ចាស់អាជីវកម្មបួនដែលគាត់មានជាអាជីវកម្មហើយនៅយើងរើសចំនួន15ទៅ20រូបសម្រាប់ចូលរួមក្នុងកម្មវិធីហើយសម្រាប់ cohort នេះដែរយើងផ្ដោតសំខាន់ទៅលើ team របស់យើងគឺinnovation ដែលផ្អែកទៅលើអធិស្ឋានបងតាក់ full screen full screen តើបងបងឃើញ full screen ទេបង
ឃើញតើអត់ឃើញ full screen នំចាំតិចចាំតិចចាបងអូខេណាបងអូខេបន្តអូខេចាបងអញ្ចឹងយើងផ្ដោតទៅលើនវានុវត្តន៍ដែលផ្អែកទៅលើគេហៅថា nature ជាបែបធម្មជាតិអញ្ចឹងសម្រាប់កម្មវិធីហ្នឹងយើងមានការសហការរវាង AC ផ្ទាល់ជាមួយនឹងអង្គការ GSET Cambodia និងសហគ្រិនខ្មែរអញ្ចឹងសកម្មភាពនៃគម្រោងយើងនៅពេលដែលយើងរីក្រូតយើងជ្រើសរើសគាត់ចូលមកក្នុងកម្មវិធីរបស់យើងហើយយើងក៏ផ្តល់ជូនគាត់នៅវគ្គបណ្តុះបណ្តាលជាមុនសិនមុននឹងអាចនឹងជួយជំរុញឲ្យគាត់បណ្តុះនៅគំនិតរបស់គាត់ក្នុងការធ្វើនវានុវត្តន៍ជាក់ស្ដែងទៅលើ business របស់គាត់ផ្ទាល់បន្ទាប់មកទៀតយើងក៏មានការធ្វើពិសោធន៍ទៅលើនវានុវត្តន៍ហើយយើងក៏មានផ្តល់ជាវគ្គសិក្ខាសាលាចំនួន2ថ្ងៃនិងវគ្គ documentary ដែលយើងនឹងក្រុមការងារចុះទៅថត documentary នៅក្នុងអាជីវកម្មរបស់គាត់តាំងពីដំណើរ process product process ហើយជាមួយនឹង finish product អញ្ចឹងបន្ទាប់មកទៀតយើងក៏មានការវគ្គបង្វឹកដែលយើងមានជាការចូលរួមពីវាគ្មិនឬក៏អ្នកដែលមានបទពិសោធន៍ផ្ទាល់នៅក្នុងវិស័យជំនាញរបស់គាត់ដើម្បីចូលរួមចែករំលែកនិងបង្វឹកពួកគាត់ដើម្បីឲ្យគាត់អាច implement ឬក៏អនុវត្តនវានុវត្តន៍របស់គាត់បានហើយយើងក៏មានជាវគ្គប្រឹក្សានិងបន្ទាប់ពីវគ្គប្រឹក្សាគាត់ក៏ត្រូវឆ្លងកាត់វគ្គផ្ដាច់ព្រ័ត្រដែលជាវគ្គចុងក្រោយនៃគម្រោងរបស់យើងផងដែរអញ្ចឹងនៅពេលដែលគាត់អាចប្រផុសឬក៏លើកឡើងជាគំនិតច្នៃប្រឌិតរបស់គាត់ហើយគាត់មានរយៈពេលក្នុងការដកពិសោធន៍និងដាក់ដំណើរការនៃគំនិតនវានុវត្តន៍របស់គាត់នៅពេលដែលគាត់អាច implement បានហើយគាត់អាចយក idea ឬក៏ជាគំនិតឬក៏ជា prototype ដែលគាត់បានបង្កើតឡើងនឹងយកទៅធ្វើបទបង្ហាញនៅក្នុងវគ្គផ្ដាច់ព្រ័ត្រនេះផ្ទាល់ផងដែរអញ្ចឹងសម្រាប់រាប់ពីវគ្គបណ្ដុះបណ្ដាលនេះទៅកម្មវិធីរបស់យើងគឺនឹងចាប់ផ្ដើមនៅខែសីហាឆ្នាំ2024ដល់ដើមខែកុម្ភៈនៃឆ្នាំ2025ហើយបេក្ខជនដែលចូលរួមនៅក្នុងគម្រោងមួយនេះគឺយើងគាត់ចូលរួមដោយឥតគិតថ្លៃចា៎សម្រាប់លក្ខន្តិកៈនៃបេក្ខជនចូលរួមវិញដូចខ្ញុំបានជម្រាបជូននៅខាងដើមអញ្ចឹងគឺយើងបដោតទៅលើម្ចាស់សហគ្រាសដែលស្ថិតនៅទីតាំងសៀមរាបបាត់ដំបងនិងបន្ទាយមានជ័យហើយសហគ្រាសក៏មានរចនាសម្ព័ន្ធត្រឹមត្រូវបានន័យថា structure នៅក្នុងក្រុមហ៊ុនរបស់គាត់គាត់បានរៀបចំបានត្រឹមត្រូវហើយសហគ្រាសនោះយើងបដោតទៅលើសហគ្រាសជាអាជីវកម្មដែលមកពីខាង sector ឬក៏ខាងវិស័យណាក៏ដោយដូចជាផលិតឧស្សាហកម្ម digital សេវាកម្មឬក៏ផ្នែកម្ហូបអាហារឬក៏ជាផ្នែកកសិកម្មជាដើមហើយសហគ្រាសនោះក៏បានចុះបញ្ជីត្រឹមត្រូវទៅតាមច្បាប់នៃក្រសួងផ្សេងផ្សេងឬតាមអគ្គពន្ធដារឬក៏ក្រសួងការងារនឹងម្ចាស់សហគ្រាសត្រូវតែជាជនជាតិខ្មែរចាបច្ចុប្បន្នដោយសារតែយើងទទួលបានអ្នកចោះឈ្មោះដែលគាត់
សហគ្រាសរបស់គាត់នឹងម្ចាស់គឺមិនមែនជាជនជាតិខ្មែរកាលពីរដូវកាលទី1គាត់ជាជនជាតិបរទេសប៉ុន្តែដោយសារតែគម្រោងនេះគឺយើងផ្ដោតតែលើការអភិវឌ្ឍនិងលើកកម្ពស់បន្ថែមសម្រាប់ម្ចាស់អាជីវកម្មដែលជាជនជាតិខ្មែរអញ្ចឹងគាត់អាចដាក់ពាក្យចូលរួមបានហើយសម្រាប់លក្ខណៈសម្បត្តិជាទូទៅគឺយើងទៀមទាមែនតែនសម្រាប់អ្នកចូលរួមគាត់ត្រូវតែមានការតាំងចិត្តខ្ពស់ហើយគាត់មានការបានន័យថាចូលរួមនៅគ្រប់សកម្មភាពនៃដំណើរការកម្មវិធីរបស់យើងផ្ទាល់គឺជាក់ស្ដែងមួយទៀតគាត់ត្រូវមានជាចំណេះដឹងមូលដ្ឋានទៅលើនវានុវត្តន៍ដែរអញ្ចឹងបើសិនជាគាត់អត់ចាប់អារម្មណ៍ឬក៏គាត់មានការតាំងចិត្តទៅលើការធ្វើនវានុវត្តន៍នឹងទេគាត់អាចនឹងពេលខ្លះចង់ចូលរួមហើយបោះបង់ពាក់កណ្ដាលទីអញ្ចឹងទៅអញ្ចឹងយើងត្រូវការអ្នកដែលមានការតាំងចិត្តនៅក្នុងការចូលរួមជាមួយយើងដែរដើម្បីដើរទៅទាំងអស់គ្នាអញ្ចឹងម្ចាស់អាជីវកម្មដែលគាត់ស្ថិតក្នុងសហគ្រាសធុនតូចឬមធ្យមហើយដូចខ្ញុំបានជម្រាបជូនអញ្ចឹងគឺគាត់មានការតាំងចិត្តខ្ពស់គាត់ចាប់អារម្មណ៍ក្នុងការពង្រីកប្រតិបត្តិការអាជីវកម្មរបស់គាត់ដោយប្រើប្រាស់ឬក៏បញ្ជាចូលនៅផ្នែក Digital ជំនាញជាអ្នកដឹកនាំឬជំនាញ ICT មូលដ្ឋានពាណិជ្ជកម្មអេឡិចត្រូនិក e-commerce ឬក៏ការច្នៃប្រឌិតអាជីវកម្មផ្សេងៗជាដើមហើយគាត់អាចប្រើប្រាស់ភាសាទាំងខ្មែរទាំងអង់គ្លេសបានហើយគាត់មានឆន្ទៈក្នុងការសហការជាក្រុមហើយយើងក៏លើកទឹកចិត្តស្ត្រីដែលជាសហគ្រិនគាត់ចូលរួមនៅក្នុងកម្មវិធីរបស់យើងតផងដែរចាអញ្ចឹងចូលដល់ចំណុចបន្ទាប់ខ្ញុំសូមរៀបរាប់អំពីរបៀបនៃការដាក់ពាក្យចូលរួមទៅក្នុងកម្មវិធីរបស់យើងអញ្ចឹងជាដំបូងបងអាចបើសិនជាបងប្រើទូរស័ព្ទដើម្បី search នៅក្នុងការចូលបងអាចចូលទៅកាន់ Facebook របស់បងផ្ទាល់ហើយ search លើពាក្យអង្គរ Social Innovation Park ដូចនៅក្នុងរូបទី1នេះអញ្ចឹងហើយនៅពេលដែលបងឃើញ profile នេះបងគ្រាន់តែ click លើនេះទៅវានឹងចេញបែបនេះនៅក្នុងរូបទី2ហើយបងគ្រាន់តែ scroll បានន័យថាអូឡើងលើបន្តិចបងនឹងឃើញ post មួយដែលនិយាយអំពី iStory រដូវកាលទី2ការដាក់ពាក្យចូលរួមអញ្ចឹងបងគ្រាន់តែចុចទៅលើ post ហ្នឹងទៅបងនឹងឃើញមានជា description ជា caption បន្ថែមហើយបងគ្រាន់តែមើលទៅកាន់តំណភ្ជាប់ទៅកាន់ការដាក់ពាក្យចូលរួមហើយបង click ទៅលើ link មួយនេះទៅដែលដាក់ពាក្យថា www.angkorsip.com បងគ្រាន់តែចុចលើ link នេះទៅគឺវានឹងនាំបងទៅកាន់website របស់ ACIP ផ្ទាល់អញ្ចឹងបងនឹងឃើញមានពាក្យឬលោតរូបភាពបែបនេះអញ្ចឹងបងគ្រាន់តែចុចពាក្យ register now ហើយវានឹងចេញទម្រង់បែបនេះហើយបងគ្រាន់តែជ្រើសរើសយកភាសាដែលបងអាចដាក់ពាក្យបំពេញបានយើងមានជាភាសាអង់គ្លេសនិងភាសាខ្មែរអាស្រ័យលើបងចង់ប្រើប្រាស់ភាសាមួយណាដើម្បីងាយស្រួលសម្រាប់បងអញ្ចឹងបងគ្រាន់តែជ្រើសរើសទៅបងអាចចូលបំពេញទៅនឹងព័ត៌មានដែលយើងបានដាក់នៅក្នុង application នេះផងដែរហើយចំណាំដែរសម្រាប់សំណួរដែលមានរូបភាពកាយពណ៌ក្រហមបែបនេះគឺយើងទៀមទាឲ្យបងក្នុងការបំពេញព័ត៌មានបបងអញ្ចឹងបងអត់អាច skip បានទេប៉ុន្តែនៅក្នុងសំណួរខ្លះទៀតគឺវាអត់មានជាដាក់សញ្ញាផ្កាយពណ៌ក្រហមបែបនេះទេអញ្ចឹងសំណួរមួយហ្នឹងបងអាចឆ្លើយក៏បានឬអត់ក៏បានអញ្ចឹងនៅពេលដែលបងបានបំពេញរួចរាល់ហើយដល់សំណួរទី23នេះគឺសូមបញ្ជាក់ដែរដោយសារក្រុមការងារយើងបានដាក់ឲ្យបងចូលចូល Telegram អញ្ច
ចឹងក្នុងករណីនេះខ្លាចបងបងភ្លេចនៅក្នុងការដាក់បញ្ជូនហើយចុចពេលបងចុចចូល Telegram ទៅភ្លេចបកមកដាក់បញ្ជូនអញ្ចឹងបងអាច skip បាច់តន់ចូលទេបងអាចបំពេញនៅជាមតិបើសិនជាបងមានហើយបើសិនជាបងអត់មានទេបងគ្រាន់តែដាក់គ្មានទៅហើយបងអាចដាក់ពាក្យបញ្ចូលបានហើយអញ្ចឹងដល់ពេលដែលបងបានដាក់បញ្ជូនបែបនេះគឺវានឹងលោតចេញទម្រង់បែបនេះគឺបានន័យថាបងបានដាក់ពាក្យជោគជ័យហើយអញ្ចឹងវានឹងលោតបែបនេះហើយយើងក៏បានបញ្ជាក់នៅ Telegram ក្រុមដែលយើងបានដាក់នៅក្នុងសំណួរទី23នេះម្ដងទៀតដែរនៅពេលដែលបងចុច Submit អញ្ចឹងដល់ពេលដែលលោតបែបនេះបងគ្រាន់តែចុច Join Telegram ពួកយើងទៅដើម្បីទទួលបានព័ត៌មានថ្មីថ្មីឬក៏បន្ថែមអាប់ដេតបន្ថែមតទៅនឹងគម្រោង iStory នេះជូនទៅកាន់បងបងហើយសូមបញ្ជាក់ដែរបងបងកុំភ្លេច join Telegram ដើម្បីទទួលបានព័ត៌មានលឿនហើយបានន័យថាការដាក់ពាក្យបងគឺរួចរាល់ហើយអញ្ចឹងទម្រង់ជាភាសាអង់គ្លេសគឺដូចគ្នាគ្រាន់តែជាវាក្នុងទម្រង់ជាភាសាអង់គ្លេសអញ្ចឹងបើសិនជាបងបងស្ដាប់អត់តាន់ឬក៏យ៉ាងណាបងអាចមានជាសំណួរបន្ថែមមកក្រុមការងារឆាតមកជា Facebook Page របស់ AC ផ្ទាល់ក៏បានក្រុមការងារនឹងឆ្លើយតបជូនទៅកាន់បងអញ្ចឹងយើងដោយសារតែមានបងគាត់សួរថាតើការចូលរួមវគ្គមានសកម្មភាពយ៉ាងណាអញ្ចឹងដោយសារតែអញ្ចឹងបងដោយសារតែពេលវេលាយើងខោចដែរអញ្ចឹងសម្រាប់នេះជាវិធីនៃការដាក់ពាក្យបងអាចចូលទៅមើល live របស់ពួកយើងផ្ទាល់នៅក្នុង page អង្គ Social Innovation Park បានដោយសារយើងនឹងផុសម្ដងទៀតបើសិនជាក្នុងករណីបងចូលមកក្រោយបងស្ដាប់អត់តាន់អូខេសម្រាប់សំណួររបស់បងក្រុមការងារនឹងព្យាយាមឆ្លើយបងដោយសារតែឥឡូវនេះគឺពេលវេលាយើងកាន់តែគីអីអញ្ចឹងក្រុមការងារនឹងឆ្លើយទៅកាន់បងតាមក្រោយទៀតអូខេចាអញ្ចឹងដោយសារតែពេលវេលាមានកំណត់អញ្ចឹងយើងខ្ញុំសូមធ្វើការបញ្ចប់នៅកិច្ចពិភាក្សានៅថ្ងៃនេះនាងខ្ញុំក៏សូមអរគុណចំពោះលោកតាន់វិជានិងកញ្ញាសុកពុយគាដែលបានចូលរួមចែករំលែកពីគន្លឹះសំខាន់ៗផ្ដល់ជាការបកស្រាយយ៉ាងក្បោះក្បាយទៅលើប្រធានបទសម្រាប់វគ្គនេះតាមរយៈការលើកឧទាហរណ៍ជាច្រើនហើយនិងការបញ្ចេញមតិយោបល់ក៏ដូចជា recommend ជាច្រើនទៅកាន់ទស្សនិកជនដែលកំពុងតែតាមដានទស្សនាហើយក៏សូមទោសម្ដងទៀតទៅកាន់បងបងដែលកំពុងតែទស្សនាដោយសារតែកត្តាពេលវេលាដូច្នេះវគ្គទី1នៃកម្មវិធីកិច្ចពិភាក្សារបស់យើងនៅក្នុងថ្ងៃនេះក៏ឈានមកដល់ទីបញ្ចប់ដែរអញ្ចឹងនាងខ្ញុំសូមគោរពថ្លែងអំណរគុណចំពោះភ្ញៀវកិត្តិយសដែលបានចូលរួមគឺតាលោកតាន់វិជាក៏ដូចជាកញ្ញាសុកពុយគានិងលោកឆរវត្តសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃដែលបានអញ្ជើញចូលរួមជាកិត្តិយសនៅក្នុងកិច្ចពិភាក្សា iStory វគ្គទី1នេះហើយក៏សូមអរគុណទៅដល់ប្រិមិត្តនិងអ្នកតាមដានទស្សនាផងដែរជាចុងក្រោយនាងខ្ញុំសូមនិងក្រុមការងារសូមថ្លែងអំណរគុណម្ដងទៀតហើយជម្រាបលាជួបគ្នានៅវគ្គបន្ទាប់ដែលបងវិជាគាត់បានលើកឡើងមុននេះគឺយើងនឹងមានវគ្គបន្ទាប់ទៀតនៅក្នុងអាទិត្យនេះដែរអញ្ចឹងសូមអរគុណបងជម្រាបលាជម្រាបលាបង